ក៏នៅពេលនេះនៅក្នុងឱកាសបងចម្រើនចន្ទមាយុឲ្យលោកយាយព្រមទាំងបងបួសនាគណាបងចម្រើនចន្ទមាយុនិងបងបួសនាគនៅភូមិភិរមសុខខ្ញុំបកករណាអាត្មាភាពដែលញាតិញោមជាពិសេសគឺម្ចាស់ដើមបងពឹងលោកគ្រូខេមរិននិមន្តអាត្មាភាពមកសម្ដែងបទទេសនាមានឱកាសបទនេះនៅក្នុងផ្ទះរបស់ឧបាសកជឿឧបាសិកាថេនធ្វើបងចម្រើនចន្ទមេយុជូនលោកយាយជាម្ដាយឧបាសិកាខិនដែលមានចន្ទមេយុរហូតដល់90នៅប្រហែលខែទៀត90ណាប្រហែលថ្ងៃពេលថ្ងៃហើយបងពោះនេះខ្មែរយើងហៅថាបងពោះនេះប៉ុណ្ណាបងពោះនេះនៅក្នុងអរិយធម៌ខ្មែរយើងក៏មានប្រើពាក្យក្រោយយើងដាក់ខ្លាដាក់អីនេះដាក់បងពោះនេះហើយបងចម្រើនបញ្ចន់ហ្នឹងលោកអ៊ំក៏បានសួរមិញរឿងពាក្យថាប្រចន់តើយើងប្រើពាក្យថាបងចម្រើនប្រចន់ត្រូវដែរទេចំពោះផ្សក់ចំពោះក្រហមឧបាសកណាអានេះយើងយល់ពីស័ព្ទរាជស័ព្ទនិងសាមញ្ញស័ព្ទនិងសាមណស័ព្ទណាសាមណស័ព្ទហ្នឹងគេប្រើព្រះជន់ឬក៏រាជស័ព្ទក៏ព្រះហើយចម្រើនបញ្ចន់ហ្នឹងបានន័យថាធ្វើបន់ចម្រើនឲ្យចម្រើនបញ្ចន់ប្រគេនប្រសង់ឬក៏ថ្វាយរាជាហើយដល់ប្រភពបន់ចម្រើនបញ្ចន់ហ្នឹងកើតមកពីធ្វើឲ្យព្រះរាជាចប់រហូតមកអញ្ចឹងទៅដល់ធ្វើបែបជាប្រសពក៏យើងច្រើនប្រើពាក្យថាព្រះជន់ប៉ុន្តែបើយើងប្រើដោយឡែកក៏បានដែរប្រើក្រហមនេះដាក់បានចម្រើនចន្ទមាយុវិញអញ្ចឹងទៅកុំឲ្យមានព្រះខាងមុខបានចម្រើនចន្ទមាយុហើយដល់បានពស់នាគគឺគេឯកភាពប្រើចប់ក្នុងសភៅអរិយធម៌ឬក៏ក្នុងវចនានុក្រមក៏មានពាក្យថាបងពស់នាគត្រូវហៅថាបងពស់នាគណាដូច្នេះពេលនេះខ្ញុំប្រកាសអាត្មាភាពដែលបានឃើញបន្តទិដ្ឋភាពចង់ឯនេះការអាត្មាចង់ឯចាប់ផ្លិចឯយូរដល់ពេលថ្ងៃនេះបានមកឃើញទិដ្ឋភាពចង់ឯនេះបន្តផ្នែកសបាយរីករាយជាងទៅចេះតែញញឹមដោយសារឃើញចង់ដៃនេះសបាយណាមកស្រុកខ្មែរมันបានជាងនេះមិនដែលឃើញបន្តទេគេចង់រសៀលឲ្យដល់ពេលយប់មកបាត់ហើយថ្ងៃនេះហេបានចង់យកអាត្មាបានឃើញបន្តដល់ឃើញអញ្ចឹងឃើញខែនេះខែគេចង់ដៃមែនណាខែគេចង់ដៃមានគូដល់អាណិតនាងដែរចង់តែម្នាក់ឯងមានគូបានទៅដើរតាមនៅខាងអមណែប៉ុន្តែវាសំណាងចេះសំណាងថាប្រុសនោះបានចង់ដៃពីរដងក្រំបើជាងយាយបានតែម្ដងហ្នឹងហើយប្រហែលទៅតែម្ដងដែរមិនដឹងបានពីរដែរទេបានបានពីរហ្នឹងតែនាងប្រុសហ្នឹងបានពីរណាចង់ដៃមិញហ្នឹងក៏មានចំណងដៃច្រើនដែរគ្រប់ធ្វើទុនពោះអញ្ចឹងខ្ញុំបកអាត្មាភាពហ្នឹងសប្បាយចិត្តនឹងរឿងធ្វើបងពងហ្នឹងប៉ុន្តែមិនឃើញចង់ដៃលោកយាយចង់តែធ្វើพันពីរប៉ុន្តែគុំស្មើចង់ដៃនេះប៉ុន្តែមិនចង់ដៃលោកយាយប៉ុន្តែចង់មានអាយុប៉ុន្តែក្រោយចង់តែម្ដងច្រើនហ្នឹងអញ្ចឹងខ្ញុំបកករណាអាត្មាភាពគ្រាន់តែនឹកឃើញកន្លែងហ្នឹងក៏និយាយប៉ុណ្ណឹងថ្ងៃនេះថ្ងៃ14រោចខែផលគុណឆ្នាំថតត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី21ខែមីនាគ្រិស្តសករាជ2012ខ្ញុំកណាអាត្មាភាពនឹងសម្ដែងនៅព្រះធម៌នាក្នុងឱកាសនេះសូមប្រទានពរនិងចម្រើនពរនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ។ នមត្ថរតនតយសៈខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏អង្គប្រសើរកុសលលលោកដោយសេចក្តីគោរពកោតក្រែងនិងស្ញប់ស្ញែងដល់ក្រៃលែងសូមធ្វើសេចក្តីស្និទ្ធស្នាលចំពោះលោកដ៏មានអាយុទាំងពីរអង្គជាពិសេសគឺគុណម្ចាស់ជាសាមណនិស្សិតនៅមហាវិទ្យាល័យថៃឡង់ក៏បាននិមន្តមកចូលរួមបន់ក្នុងខែនេះមាន3វត្ត3អង្គដូចលោកយាយមិនព្រមមិញនិមន្តថែមទៅលោកនិមន្តមក3អង្គមាន2ប្រទេសហ្នឹងហើយ13វត្តអាត្មាមកពីព្រះវិស័យទេនៅវត្តព្រឺមែនប៉ុន្តែសប្តាហ៍នៅព្រះវិស័យមកពីព្រះវិស័យទៅហើយគុណម្ចាស់ខាងនេះមកពីថៃគុណម្ចាស់ខាងនេះនៅស្រុកយើងអញ្ចឹងគុណម្ចាស់នាគណានាគមិនមែនគុណម្ចាស់គឺនាគដែលបួសខែស្អែកហ្នឹងមានសំណាងច្រើនចាត់ទុកថាជាឧបនិស្ស័យមួយហើយដែលមានទាំងគុណម្ចាស់និមន្តមកពីថៃអញ្ចឹងសូមឲ្យនាគហ្នឹងក្រោយពីបួសចប់ឧបនិស្ស័យទៅថៃដែរទៅបួសវែងឆ្ងាយរៀនសូត្រសិក្សាពុទ្ធវចនៈសាលារៀនឥឡូវមានសម្បូរសម្រាប់យើងសិក្សារៀនសូត្រទាំងនៅក្នុងប្រទេសយើងក៏មានសាលាសម្បូរសម្រាប់រៀនពុទ្ធសាសនាតាំងពីបាលីទី1រហូតទៅឥឡូវមានតាំងវិទ្យាស្ថាននៅព្រះវិស័យវិទ្យាស្ថានពុទ្ធសាសនាខ្មែរហើយអស់ពីនឹងពេញចិត្តទៅរៀនថៃទៀតមហាវិទ្យាល័យឬអនុបណ្ឌិតអីនៅពិរោស្រុកយើងសម្បូរណាស់រៀនថៃញាតិញោមពុទ្ធបរិស័ទសម្បូរបំផុតជាង10អង្គណាចាណាតែជាង10អង្គញាតិញោមមិនធម្មតាទេវត្តអាត្មាសូម្បីតែមួយក៏មានបងហ្នឹងហើយនឹងជាង10អង្គកម្រណាអញ្ចឹងសូមសង្ឃឹមថាបងប្អូនដែលពុះក្រទៀតនឹងមើលបងមុនហ្នឹងដែលពុះទៅរៀនជាយូរមកស្រុកស្ទើរគេភ្លេចហ្នឹងណាយកជាគំរូបងដែលទៅរៀននឹងទុកជាគំរូដ៏ល្អដល់បងប្អូនខាងក្រោយបន្តទៅខាងបន្តទៀតក្នុងពាក់ស្នងសរសៃហ្នឹងហើយស្រុកយើងជាស្រុកណាក់ប្រាជ្ញល្បីហើយស្រុកពីរោមស្រុកហ្នឹងសម្បូរប្រាជ្ញពុះរៀនចឹងសង្ឃឹមថានាគហ្នឹងក៏មាននិស្ស័យជាងដែរចង់ដៃតែម្ដងហ្នឹងឲ្យចប់មិនរបួសទេបើរបួសគេចង់ម្ដងទៀតសង្ឃឹមថាចង់ម្ដងហ្នឹងចប់មែនតើណាណែអញ្ចឹងពាក្យថានាគញាតិញោមអាត្មាឆ្ងល់ដែរហេតុអីបានយើងហៅថានាគតាមពិតមនុស្សសោះហ្នឹងណាយើងមើលឃើញគ្រប់គ្នាមនុស្សសោះចេះហេតុម៉េចដល់ពេលកសោះបំរុងពុះគេហៅថានាគមិនដឹងថាញាតិញោមមានឆ្ងល់ដែរឬទេឬក៏ដឹងអស់ហើយណែបើថាដឹងអស់ហើយក៏ដឹងបើថាឆ្ងល់ចង់ដឹងឬក៏ថាដឹងដែរប៉ុន្តែវាមិនប្រកបមិនតន់មានក្បួនអាងគ្រឿងកម្ពីច្បាស់លាស់អីចឹងណាអាត្មាហ្នឹងគ្រឿងនាគហ្នឹងតាមពិតស្រាវជ្រាវដែរពីមុនមកក៏ឮចាស់និយាយតអីចឹងទៅណាហើយយើងក៏អាត្មាដែលគេនិយាយស្អីដែលគេនិយាយតគឺអាត្មាមិនហ៊ានយកមកទេសនាទេអ្វីដែលមានក្បួនច្បាស់លាស់បើថាខាងផ្នែករិយធម៌វប្បធម៌ក៏មានក្បួនរបស់វាបើថាខាងពុទ្ធសាសនាត្រូវមានបត្រៃបិដកអដ្ឋកថាឬគម្ពីរណាប្រាជ្ញធំដែលមានក្រុមជំនុំបត្រៃបិដកជាដើមជាគ្រឿងអាងព្រោះសម័យនេះសម័យក្បួនខ្នាតគម្ពីរស័ក្តិសម្បូរបែបសម័យណាប្រាជ្ញចេះដឹងច្រើនមិនមែនយើងសម័យខ្វះក្បួនហើយចេះតែបង្កើតតគ្នានិយាយឲ្យតែមានដើម្បីលម្អក្នុងពិធីបុណ្យទេដូច្នេះរឿងថានាគហ្នឹងមិនមែនអត់អំពើមានទេវាមានតកន្លងពីដើមមកយ៉ាងណាដែរអាត្មាក៏ឆ្ងល់ហើយក្នុងស្រាវជ្រាវរកដែររឿងពាក្យថានាគហេតុម្ដេចបានយើងមិននឹងពោះហៅថានាគអាត្មាក៏ធ្លាប់ធ្វើនាគហើយថ្ងៃបួសហ្នឹងបើថាភ្លៀងមកនិយាយញាតិញោមពុទ្ធបរិស័ទថាយីនាគខាងនេះកែភ្លៀងធំហើយបើថាមិនភ្លៀងក៏បន្ទោសនាគថានាគខ្សោយបានមេមិនភ្លៀងពេលថ្ងៃភ្លៀងដែរតា មកតាមផ្លូវដល់ម៉ោងជិតម៉ោងភ្លៀងហើយភ្លៀងហ្នឹងធ្វើមិនឆ្លាក់កប៉ាល់ចិត្តរឹតហើយដល់ពេលមកស្បករាំងតែយីមាននឹងស័ក្តិសិទ្ធិដែរទៅភ្លៀងឯព្រះកសីណោះមកនេះបែបបិទភ្លៀងហ្នឹងបាទអត់ទៅទៅភ្លៀងព្រះកសីភ្លៀងមិនលោកគ្រូភ្លៀងថាអត់មកនាងហ្នឹងក៏មានយ៉ាងកែដែរហើយនាងហ្នឹងសម្រាប់គួយទឹកភ្លៀងនាងមានទឹកពីទៅសួរនាងអត់ដឹងអីផងគេហៅថានាងខ្ញុំតែមិនទៅចេះគួយទឹកគួយអីនាងក៏បាយអញ្ចឹងពាក្យថានាងហ្នឹងញាតិញោមនៅក្នុងវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតយើងដែលជាកម្ពូលអ្នកប្រាជ្ញខ្មែរមួយព្រះអង្គក្នុងសតវត្សទី20ណាគ្រិស្តសតវត្សទី20ពុទ្ធសតវត្សទី25នឹងលោកជាអ្នកប្រាជ្ញកម្ពូលរបស់ខ្មែរយើងហើយលោកសរសេររៀបរៀងវេយ្យាករណ៍បាលីរៀបរៀងវចនានុក្រមយ៉ាងសម្បើមជាគោលនៃជាតិវចនានុក្រមជាអក្សរសាស្ត្រជាគោលនៃជាតិអក្សរសាស្ត្រជាគោលនៃជាតិហើយបត្រៃបិដកគឺធម៌វិន័យនេះជាគោលសាសនានេះនៅលើក្រមជំនុំបត្រៃបិដកមានសម្ដេចព្រះសង្ឃរាជជួនណាតជានឹងឯងទុកមកឲ្យយើងសិក្សាដឹងខុសដឹងត្រូវរហូតដល់សប្តាហ៍ថ្ងៃនេះក្នុងវចនានុក្រមនេះនាងប្រែថាមិនមែនសំដៅយកសត្វនាគតែម្យ៉ាងឯពាក្យថានាគហ្នឹងគឺភាសាបាលីនាគៈណាហើយដែលយើងហៅនាគហ្នឹងវាទៅជាក្លាយភាសាខ្មែរយើងហើយប្រុសខ្មែរយើងពាក្យខ្មែរវប្បធម៌ហ្នឹងវាកម្ចីពាក្យរបស់បាលីហ្នឹងយកមកប្រើស្ទើរតែ50 60 70%ហើយជាងពាក្យថានាគហ្នឹងយើងហៅធ្លាប់ហៅគ្រប់គ្នាបើតែតាមពិតភាសាបាលីជាងមានន័យប្រែបើថាជាភាសាបាលីត្រូវតែមានសេចក្តីប្រែមកខ្មែរដទៃនាគហ្នឹងទី1សំដៅយកសត្វនាគជាងមែនសត្វនាគដែលកើតពីកំណើតហើយនាគហ្នឹងមានកំណើតកើតដោយពីពងខ្លះអានោះហៅថាចលៀបម្ចាស់កំណើតអម្ចាស់កំណើតហ្នឹងគឺនាគដែលកើតពីពងនាគហ្នឹងមានពងដែរពងដូចដណ្ដើមអីចឹងណាហ្នឹងក្នុងបិដកក្នុងនាគវៈសង្យុត្តនិកាយព្រះអង្គសម្ដែងមិនមែននាគវៈទេនាគសង្យុត្តក្នុងគម្ពីរសង្យុត្តនិកាយព្រះអង្គសម្ដែងថានាគមានកំណើត4ហ្នឹងអោបបាទិកកំណើតគឺនាគដែលកើតធំឯងដោយកម្មជាបច្ច័យហើយនាគដែលកើតដោយពូជចាលៀបម្ចាស់កំណើតក៏មានដែរគឺថានាគញីនាគឈ្មោលមានកូនហ្នឹងដូចមនុស្សអញ្ចឹងហ្នឹងក៏ជាសត្វនាគហើយនាគម្យ៉ាងទៀតហៅថាសង្សេតចកំណើតដូចមនុស្សមានកំណើត4អញ្ចឹងដែរមនុស្សមានតែកំណើត3ទេអត់មានសង្សេតចសង្សេតចកំណើតហ្នឹងសត្វទាំងអស់ហ្នឹងមានកំណើត4នាគក៏អញ្ចឹងនឹងសត្វនាគដែលយើងហៅសត្វនាគលើតាមកំពូលវិហារមានគេធ្វើរូបសត្វនាគតាមពិតយើងក៏មិនដែលឃើញនាគយ៉ាងដូចម្ដេចប៉ុន្តែនាគហ្នឹងមានពិតប្រកបព្រះអង្គទ្រង់ត្រាស់សម្ដែងហើយនាគដែលបាលីប្រែម្យ៉ាងទៀតប្រែថាប្រសើរប្រែថាវិសេសប្រែថាស្អាតបរិសុទ្ធណានាគៈបាលីហ្នឹងប្រែថាស្អាតបរិសុទ្ធប្រែថាប្រសើរណាប្រែថាអ្នកមិនធ្វើនៅបាបបើជាប្រែថាបុគ្គលគឺបុគ្គលមិនធ្វើបាបហៅថានាគហ្នឹងហើយនាគម្យ៉ាងទៀតប្រែថាដើមកទឹងណាដើមកទឹងមានវត្តកទឹងយើងមួយនោះដាក់នាគវនារាមនាគវនារាមហ្នឹងគឺវត្តកទឹងគឺសំដៅយកដើមកទឹងហ្នឹងឯងនាគមួយទៀតគឺប្រែថាសត្វដំរីដូចក្នុងវចនានុក្រមមានថានាគៈតន្តៈហ្នឹងគឺភ្លុកដំរីយើងនាគប្រែច្រើនយ៉ាងនាគម្យ៉ាងប្រែថាសំណយើងហ្នឹងក៏បាលីគឺនាគៈយ៉ាងដែរអញ្ចឹងហើយនាគហ្នឹងប្រែបានជាងអត់បានច្រើនអញ្ចឹងនាគរបស់យើងក្នុងពេលហ្នឹងមិនមែននាគសត្វនាគមិនមែននាគដំរីមិនមែននាគសំណមិនមែនដើមកទឹងទេគឺនាគហ្នឹងសំដៅយកបុគ្គលដែលឈប់ធ្វើបាបហ្នឹងក្នុងវចនានុក្រមក៏សម្ដែងបានពន្យល់ដែរថាបុគ្គលដែលមិនធ្វើនៅបាបណាដោយកាយគឺមិនធ្វើកាយទុច្ចរិតមិនសម្លាប់សត្វមិនលួចទ្រព្យមិនយកប្រព័ន្ធកូនអ្នកដទៃអានេះ បុគ្គលហ្នឹងឈ្មោះថាអ្នកហើយប៉ុន្តែបានគ្រប់ឯនៅវាចាមិននិយាយកុហកមិននិយាយញុះញង់មិននិយាយពាក្យអាក្រក់មិននិយាយអត់ប្រយោជន៍ហើយជាអ្នកមានមនោសុចរិតមិនគិតចង់បានរបស់គេរំពីចង់លួចអីចឹងណាឬក៏មិច្ឆាទិដ្ឋិយកខុសជាបាតហើយជាបាតកំណត់ចង់គំនុំហើយអវិជ្ជារំពីចង់បានរបស់អ្នកដទៃណាបុគ្គលណាដែលមិនធ្វើបាបតាមផ្លូវកាយដូចរៀបរាប់មកមាន3ម៉ែមិនធ្វើបាបតាមផ្លូវសម្ដីគឺនិយាយអាក្រក់ជាប្រតិកុហកជាដើមនិងមិនធ្វើអាក្រក់តាមផ្លូវចិត្តមិនគិតអាក្រក់ណាណាក់នឹងឯងព្រះសម្មាសម្ពុទ្ធហៅថានាគបុគ្គលហៅថាមនុស្សនាគមនុស្សនាគមិនមែនមនុស្សនឹងកើតពីនាគឬក៏មនុស្សខ្លានាគទេគឺសំដៅយកមនុស្សល្អមនុស្សដែលមិនធ្វើបាបហ្នឹងមនុស្សដែលចម្រាស់ចិត្តស្អាតបរិសុទ្ធនឹងមានតាព្រះសម្មាសម្ពុទ្ធព្រះអរហន្តព្រះបញ្ចេកពុទ្ធណាក្នុងអង្គុត្តរនិកាយបិដកលេខ46តំបន់131ត្រង់ធម្មិកវៈអំពីអង្គុត្តរនិកាយឆក្កានិបាតណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលឧទាយិសម្ដែងឧទាយិណាថាមនាលឧទាយិក្នុងលោកនេះបុគ្គលណាដែលមិនធ្វើបាបដោយកាយមិនធ្វើបាបដោយវាចាមិនធ្វើបាបតាមផ្លូវចិត្តនឹងដូចអរិយប្រាប់មិនចេះបុគ្គលនោះឯងតថាគតហៅថានាគបុគ្គលឬហៅថាមនុស្សនាគមនុស្សនាគណានៅក្នុងបិដកលេខ6មហាវគ្គកម្ពីមហាវគ្គក៏ព្រះអង្គមានពាក្យមួយដែលព្រះអង្គទៅបញ្ចាំងនឹងអូរុវេលកាសបៈណាព្រះអង្គប្រកាសថាព្រះអង្គនឹងជាមនុស្សនាគមានបាលីថាមនុស្សនាគោគឺសំដៅយកព្រះសម្មាសម្ពុទ្ធជាមនុស្សនាគព្រះអង្គឆ្នះនាគព្រះអង្គជាបុគ្គលដ៏ប្រសើរព្រះអង្គឆ្នះកិលេសនឹងហៅថាមនុស្សនាគោនៅនាគហ្នឹងហើយដល់សំដៅយើងដែលនាគកំពុងតែបំរុងពោះហ្នឹងគឺអ្នកដែលបំរុងជួលពោះបានន័យថាបដិញ្ញាថាឈប់ធ្វើបាបអ្នកដែលបំរុងជួលពោះហ្នឹងណាឈប់ដូចសិល5ហ្នឹងឈប់សម្លាប់សត្វឈប់លួចទ្រព្យឈប់បើថាឈប់មានប្រព័ន្ធឈប់យកប្រព័ន្ធបើធ្លាប់មានប្រព័ន្ធក៏ឈប់យកប្រព័ន្ធហ្នឹងសិក្ខាបទរបស់សាមណេរហ្នឹងហើយឈប់និយាយកុហកឈប់ផឹកសុរាឈប់ហូបបាយថ្ងៃរសៀលឈប់មើលចម្រៀងរងឈប់លាបក្រែមម្សៅឈប់នៅលើទីខ្ពស់ដេកលើទីខ្ពស់ហួសពេកប្រសើរឬក៏អង្គុយលើទីប្រសើរហួសពេកឈប់ប្រើប្រាស់កប្បយវត្ថុបានឲ្យប្រាក់នឹងឯងនៅក្នុងវិន័យបុគ្គលដែលតាំងចិត្តលះបង់ដើម្បីបួសហៅថាបបច្ចជាគឺអ្នកដែលកាន់យកនៅការបួសបងអូនចិត្តទៅដើម្បីបួសអ្នកនឹងឯងឈ្មោះថានាគអញ្ចឹងយើងបំរុងបួសហ្នឹងបាទយើងហៅថានាគហ្នឹងចប់រហូតអានេះជាប្រពៃណីរបស់ខ្មែរបង្កើតពាក្យហៅថានាគហ្នឹងដោយយកនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយដែលអាត្មាសម្ដែងមិញជាដើមណាគឺថាអ្នកដែលមិនធ្វើបាបដោយកាយវាចាចិត្តមានតែព្រះសម្មាសម្ពុទ្ធតែព្រះអរហន្តប្របញ្ចេកពុទ្ធនិងព្រះអង្គសម្ដែងមនុស្សសម្មតិទេពគឺព្រះរាជាស្ដេចនិងមនុស្សដល់សេះគឺមនុស្សទាំងអស់ក្នុងលោកហ្នឹងអ្នកណាឈប់ធ្វើបាបអ្នកនឹងឯងជានាគយើងគ្រប់គ្នាញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងឲ្យតែញាតិញោមឈប់ធ្វើបាបរក្សាសីល5បរិសុទ្ធហ្នឹងញាតិញោមជាមនុស្សនាគទាំងអស់មិនមែនចាប់ដល់កសក់អញ្ចឹងអត់ហៅថានាគទេតាំងអាត្មាភាពតាំងញាតិញោមពុទ្ធបរិស័ទបដិជប្រគុណព្រះសង្ឃគ្រប់ព្រះអង្គមនុស្សគ្រប់គ្នាអ្នកណាមកធ្វើបាបមិនមានកាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតអ្នកនឹងឯងជានាគជាមនុស្សនាគបដិថាមនុស្សប្រសើរហ្នឹងប៉ុន្តែសម្រាប់អ្នកដែលពោះហ្នឹងដល់តែកសក់អញ្ចឹងបានគេហៅថានាគកសក់ស្លៀកពាក់តាមរបៀបប្រពៃណីអញ្ចឹងដើម្បីបំរុងពោះខែស្អែកជាសាមណេរហ្នឹងយើងហៅថានាគហើយហ្នឹងពាក្យថាពោះណាទៀតគឺប្រែថាការកាន់យកភេទជាសាមណៈឬបព្វជិតតាមច្បាប់សាសនានីមួយៗហ្នឹងសាសនាគេក៏គេពោះដែរពាក្យថាពោះហ្នឹងមិនមែនតែមានក្នុងពុទ្ធសាសនាទេប៉ុន្តែក្នុងពុទ្ធសាសនាយើងពោះជាសាមណៈជាភិក្ខុពោះជាសាមណៈជាភិក្ខុឬភិក្ខុនីហ្នឹងនឹងហៅថាពោះអញ្ចឹងពោះ នឹងរឿងនេះបងណាហើយមួយទៀតអាត្មាលើចាំគាត់និយាយថាការសម័យប្រាស់មានអ្នកចំពោះហើយក៏មកនិមិត្តធ្វើជាមនុស្សសុំបួសហើយក៏ឲ្យបួសហើយដឹងថាជាអ្នកឲ្យសត្វចេញទៅអ្នកនឹងផ្ដាំផ្ញើនឹងព្រះចាស់គាត់ថានេះណាផ្ដាំផ្ញើនឹងព្រះថាខ្ញុំសូមផ្ញើនាមនឹងព្រះអង្គកាលណាបើគេជួលបួសក្រោយនឹងឲ្យហៅឈ្មោះថាអ្នករំលឹកដល់ខ្ញុំអាហ្នឹងគឺជាពាក្យចាស់គាត់និយាយតគ្នាមិនចាប់ដឹងរឿងហ្នឹងអាត្មាក៏ទៅស្រាវជ្រាវឃើញពិតប្រាកដនៅក្នុងបិដកលេខ6កម្ពីមហាវៈវិន័យបិដកតំប286បាទមានសម្ដែងណាត្រង់លេខបពៈលេខ227បិដកលេខ6តំបបិដកហ្នឹងលេខ286សម្ដែងអំពីរឿងនេះនិទានហ្នឹងនិយាយអំពីអ្នកមួយហ្នឹងនឿយណាយនឹងខ្លួនឯងជាអ្នកធុញទ្រាន់នឹងខ្លួនជាអ្នកគិតថាប្រអើមនឹងខ្លួនជាអ្នកណាអ្នកហ្នឹងមានគំនិតគិតអញ្ចឹងអ្នកហ្នឹងជាឧបបាទិកាសត្វដែលកើតដោយតែកើតធំណាដូចទេវតាអញ្ចឹងអ្នកហ្នឹងចេះមានឫទ្ធិមានអីចេះនិមិត្តអីគ្រប់យ៉ាងមួយថ្ងៃហ្នឹងស្រាប់តែនឹកគិតនឿយណាយនឹងខ្លួនឯងជាអ្នកចាប់កើតជាមនុស្សញាតិញោមបានធម្មតាទេអ្នកហ្នឹងគិតថាអូអញនឿយណាយនឹងខ្លួនឯងជាអ្នកតើត្រូវធ្វើយ៉ាងណាដើម្បីឲ្យកើតជាឲ្យបានកើតជាមនុស្សនឹងគេឆាប់ដើម្បីឲ្យរួចខ្លួនពីអ្នកគិតអញ្ចឹងទៅក៏នឹងឃើញថាមានតែអ្នកបួសសមណៈក្រមពុទ្ធសាសនាទេជាអ្នកប្រព្រឹត្តថោស្មើជាអ្នកប្រព្រឹត្តថោដល់បរិសុទ្ធជាអ្នកទៀងត្រង់ជាអ្នកមានសិលបើដូច្នោះប្រសិនបើអញបានបួសជាសមណៈអញមុខតែឆាប់បានរួចពីអ្នកហើយបានជាមនុស្សឆាប់ហើយអ្នកនឹងគិតអញ្ចឹងក្នុងបិដកលេខ6ណានឹងក្នុងក្បួនមានច្បាស់ណែអ្នកនឹងគិតអញ្ចឹងញាតិញោមគិតថាត្រូវធ្វើយ៉ាងណាដើម្បីឲ្យកើតចំនួនមានតែផ្លូវបួសមួយប្រណាក់បួសហ្នឹងគឺអ្នកប្រព្រឹត្តធម៌បរិសុទ្ធមានសិលបរិសុទ្ធប្រព្រឹត្តធម៌ស្មើជាអ្នកនិយាយពាក្យស្មោះត្រង់ក្នុងវិន័យហ្នឹងថាអញ្ចឹងដូច្នេះអញគួរតែកាន់យកភេទជាសមណៈដើម្បីឲ្យរួចពីអ្នកហ្នឹងឆាប់បានជាមនុស្សឆាប់អញ្ចឹងក៏និមិត្តខ្លួនជាមាននុជាកំឡោះម្នាក់និមិត្តខ្លួនធ្វើជាមនុស្សម្នាក់ធម្មតាមកសូមលោកបួសមកសូមភិក្ខុសង្ឃបួសភិក្ខុសង្ឃយើងឃើញថារៀបរាប់រឿងហេតុអីត្រឹមត្រូវឃើញសមហេតុសមផលក៏ឲ្យបួសទៅឲ្យបួសជាភិក្ខុរហូតដល់ឲ្យបួសជាសាមណេរបំពេញឧបសម្បទាជាភិក្ខុបើថាសូមបព្វជិឧបសម្បទាបួសជាសាមណេរហើយបួសជាភិក្ខុត្រឹមត្រូវទៀតបួសហើយឲ្យទៅនៅក្នុងវិហារក្នុងទីនេះមិនមែនប្រើវិហារទេវិហារហ្នឹងគឺកត់ធំណាបញ្ជាក់កត់មួយធំហើយឲ្យនៅជាមួយលោកចាស់មួយអង្គលោកភិក្ខុមួយអង្គដែលបួសចាស់ហ្នឹងបួសថ្មីហ្នឹងមិនឲ្យនៅម្នាក់ឯងទេឲ្យនៅពីរអង្គជាមួយលោកចាស់តែនៅពីរអង្គមួយយប់ហ្នឹងអ្នកបួសថ្មីហ្នឹងអត់ហ៊ានសឹងឯងតែភិក្ខុអត់លោកក៏ធម្មតាអញ្ចឹងទៅដល់ម៉ោងសឹងលោកក៏សឹងប៉ុន្តែលោកមានធម្មតាមកនឹងយកលោកឡើងហើយមកនឹងយកដូចយើងជាដែរមក4លោកមកឡើងចង្ក្រមភិក្ខុសង្ឃលោកនិមន្តចង្ក្រមភាវនាវធក៏លោកបើកទ្វារចេញមកហើយនាងនឹងមិនហ៊ានដេកមិនហ៊ានសឹកមកយកចាំតែភិក្ខុនឹងចេញផុតដល់ភិក្ខុនឹងរលឹកដល់ម៉ោង4លោករលឹកយើងសន្មតថាម៉ោង4យើងនោះដល់ចិត្តភ្លឺហ្នឹងបាច់ចូលសម័យហ្នឹងភិក្ខុហ្នឹងលោកនិមន្តចេញមកចង្ក្រមខាងក្រៅនាងហ្នឹងឃើញភិក្ខុចេញផុតបានដៃក៏សឹងក៏អត់មួយមកយកហើយមិនហ៊ានសឹងក៏ស្រាប់តែក្លាយខ្លួនទៅជាអ្នកវិញក្លាយខ្លួនទៅជាអ្នកក្នុងទីនេះថាមានភ្នែនលៀនចេញតាមបង្អួចភ្នែនអ្នកហ្នឹងគឺចង្វាយដូចប៉ុសអញ្ចឹងវាចេញខ្លួនចេញហើយក្រោយហ្នឹងថាប៉ុសពេញតាមពហិខ្លួនហ្នឹងធំពេញពហិតែម្ដងញាតិញោមពហិហ្នឹងគឺគាត់ធំហ្នឹងមិនមែនប្រើពហិយើងទេគឺខ្លួនហ្នឹងពេញគាត់ហើយអាភ្នែនអីហ្នឹងវាលៀនចេញតាមអួចហើយពេលខ្វល់នោះលោកនិមន្តត្រឡប់មកវិញយកដៃច្រានទ្វារថានិមន្តចូលស្រែកឡងមកតែម្ដងអើស្អីចេះឃើញនាងឲ្យពេញគាត់ឡងព្រលឹងស្រែកឡងមកថាបន្លឺនៅសម្រែកដល់ចំណែកក្នុងភាសាពធថាភិក្ខុហ្នឹងលោកបញ្ចេញនៅសម្លេងយ៉ាងប្លែកបើថាសម្លេងឡងមកភ្ញាក់ណា ហើយលោកជុំវិញហ្នឹងឮលោកចេញសម្លេងប្លែកចឹងក៏រត់មកនិមន្តមកអូមកសួរថាអវសោតើមានរឿងអីថាបើពុទ្ធលោកដល់មានអាយុគ្រប់អង្គក្នុងវិហារនោះពេញទៅដោយនាគសត្វនាគពកហ្នឹងនាគណានាគហ្នឹងក៏ប្រែថាពកដែរណាពកហ្នឹងគឺពកធំដែលពូជធំហ្នឹងហើយនាគហ្នឹងហើយថាក្នុងវិហារមើលទៅពេញនាគពេញមានភ្នែនលៀនចេញតាមអួចហ្នឹងវិខទាំងអស់ហ្នឹងក៏ឃើញនិយាយកំពុងតែនិយាយគ្នាធំហ្នឹងនាគកាត់ភ្ញាក់ឡើងក៏ទៅនិមិត្តខ្លួនទៅជាភិក្ខុធម្មតាទៀតទៅកង់លើអាសនៈហ្នឹងបានភិក្ខុទាំងអស់ហ្នឹងទៅសួរលោកថាមនាលអវសោតើលោកជាអ្វីសួរតើលោកជាអ្វីថាហើយនាគហ្នឹងអត់ឡើងបើពិតលោកម្ចាស់ខ្ញុំកណាជានាគណាប្រាប់ថាខ្ញុំកណាជានាគហើយបានលោកសួរថាបើជានាគតើហេតុម៉េចបានជាអ្នកធ្វើអញ្ចឹងមកកុហកដូចថាធ្វើអញ្ចឹងហ្នឹងបែរថាម៉េចមកកុហកព្រះសង្ឃដើម្បីឲ្យភិក្ខុសង្ឃមកបួសអញ្ចឹងណាហើយបានរៀបរាប់ថាខ្ញុំនឿយណាយនឹងនាគចាំបានជាមនុស្សក៏មកបួសអញ្ចឹងទៅបានព្រះសម្មាភិក្ខុទាំងអស់ហ្នឹងបកពួលគ្នានាំភិក្ខុនាគហ្នឹងទៅជួបព្រះញាតិញោមនេះមិនបាននាគហ្នឹងមិនញាតិដេកមកយប់ទេធម្មតានាគក៏បីកន្លែងខ្លួនជាមនុស្សអីយ៉ាងណាក៏ដោយតែបើកាលណាដេកនោះគឺត្រូវតែក្លាយខ្លួនមកជាមនុស្សនឹងព្រះអង្គទ្រង់ត្រាស់បញ្ជាក់ក្នុងធម៌ហ្នឹងព្រះអង្គថាអ្នកភិក្ខុទាំងឡាយនាគធម្មតាទៅបីក្លែងខ្លួនណាតំណែងខ្លួនទៅជាសត្វអីក៏ដោយកាលណាបើដេកលក់តំណែងខ្លួនជាមនុស្សអីក៏ដោយនាគហ្នឹងអាចប្រែខ្លួនជាមនុស្សបានតែចំពោះនាគឧបបាទិកម្មកំណត់មានឫទ្ធិហ្នឹងប៉ុន្តែកាលណាបើដេកលក់ផ្លេចខ្លួនគឺក្លាយខ្លួនជានាគហើយទី2គឺពេលដែលរួមប្រពៃណីនឹងនាគញីនឹងប្របីធ្វើខ្លួនជាស្រីយ៉ាងណាក៏ដោយតែកាលបើប្រព្រឹត្តអសធម្មហ្នឹងក៏ទៅជានាគវិញហ្នឹងហេតុពីរយ៉ាងដែលធ្វើឲ្យនាគក្លាយទៅជានាគដដែលมันអាចរក្សាភាពដែលខ្លួនតំណែងនឹងបានទេការដំណងជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសួរថាមនានាសាសនារបស់តថាគតអ្នកឯងជាសត្វតិរិឆានមិនមានធម៌ដោះដាលនៅក្នុងធម៌វិន័យរបស់តថាគតបានទេអ្នកមិនអាចទ្រទ្រង់នៅធម៌វិន័យរបស់តថាគតបានឡើយព្រះអង្គសម្ដែងអញ្ចឹងបើអ្នកចង់បានរួចខ្លួនពីនាគចង់បានជាមនុស្សចូលអ្នកប្រព្រឹត្តនៅព្រហ្មចរិយធម៌គឺរក្សាឧបោសថសីលណាហ្នឹងព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គផ្ដាំថានាគបើប្រសិនបើអ្នកឯងចង់រួចពីនាគប្រែខ្លួនទៅជាមនុស្សនោះបានកើតជាមនុស្សនោះតែឯងត្រូវរក្សាសីល8គឺរក្សាឧបោសថសីលរាល់ថ្ងៃសីលគឺថ្ងៃ8រោច8កើត14រោច10ឬ15រោចតាមខែខ្វះនិង15កើតតែឯងរក្សាឧបោសថសីលនៅកន្លែងណាឯងទៅណាឯងនឹងបានរួចពីនាគកាលមកស្លាប់ពីនាគហើយទៅកើតជាមនុស្សហើយនាគនឹងឮព្រះអង្គសម្ដែងបញ្យល់អញ្ចឹងថាខ្លួននឹងមិនអាចបួសបានយំញាតិញោមក្នុងបីដកហ្នឹងតានាគនឹងយំសម្រាប់ទឹកណែឃើញបញ្ចេញនៅសំឡេងយ៉ាងចម្លែកខ្លាំងឡើងហើយក៏រត់បាត់ទៅអត់មានប្រដាប់អីទេប៉ុន្តែដល់ចាំចាស់គាត់បន្ថែមថានាគនឹងបានប្រដាប់នឹងព្រះអង្គថាក្រោយមកបើមានអ្នកចូលបួសសូមឲ្យយកឈ្មោះខ្ញុំថានាគនឹងអត់មានប្រដាប់ទេណាក្នុងពេលដាប់ហ្នឹងត្រឹមប៉ុណ្ណឹងចប់ប៉ុន្តែចាស់ចាំយើងគាត់បន្ថែមប៉ុណ្ណឹងដើម្បីឲ្យយើងជឿច្បាស់លាស់ប៉ុន្តែឥឡូវហ្នឹងអាត្មាឃើញក្នុងក្បួនច្បាស់ហើយពីមុនអាត្មាមិនហ៊ានទេរឿងហ្នឹងផងដឹងអញ្ចឹងដែរប៉ុន្តែมันមានក្បួនមិនហ៊ានទេឥឡូវមានក្បួនច្បាស់ហើយញាតិញោមចាំដឹងក៏ទៅមើលក្នុងបេ10លេខ6ក្នុងវិន័យបេ10គម្ពីរមហាវគ្គតំប286ហ្នឹងតំប286ឃើញតំណច្បាស់លាស់ហ្នឹងរឿងនាគប៉ុណ្ណឹងបានទៅចប់ប្រពៃណីមកយើងជុំហៅថានាគហ្នឹងគឺសំដៅយកណាដែលតាក់ផ្ដាច់ញាថាបួសថ្ងៃស្អែកហ្នឹងឲ្យឈប់ធ្វើបាបណាសមណៈហ្នឹងគឺណាមិនធ្វើបាបទៀតទេនៅធ្វើបាបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងបានេះមកថាអត់មែនជាសមណៈអត់មែនជាបបចិត្តឡើយនឹងរឿងនាគណាហើយរឿងមួយទៀតមិនដឹងថាញាតិញោមមានឆ្ងល់ទេចូលកាលញាតិញោមដាក់ធ្វើខ្លួនឯងរឿងស្លាថតដូងនេះតែបានវងឲ្យធ្វើស្លាថតដូងស្លាថតដូងនិយាយធ្វើប៉ុន្តែចូលកាល ក៏ធ្វើចេះតែធ្វើជឿណាហើយនឹងសួរចាស់តក៏ខ្លះក៏ដឹងខ្លះក៏មិនដឹងហើយមិនឃើញក្នុងក្បួននេះច្បាស់លាស់យ៉ាងណាប៉ុន្តែស្លាធម៌ដងនេះខ្ញុំកណាត់ថាភាពនៅព្រះវិស័យនឹងបានពិភាក្សាជាមួយព្រះចិត្តប្រគុណត្រឹងសនតែប្រគុណត្រឹងសននៅវត្តកិច្ចឆាយើងខ្ញុំស្គាល់ណាលោកទៅរៀននៅភូមិ4ឆ្នាំទៅរៀននៅថៃបាន7ឆ្នាំឥឡូវលោករៀនចប់លោកពីមុនមកព្រះវិស័យធ្វើជាចៅអធិការវត្តមនីរង្សីហ្នឹងចប់អនុបណ្ឌិតហើយលោកទៅសេអំពីរឿងហ្នឹងទៅសេសារណាចេញសាលាលោកហ្នឹងលោកទៅសេចេញពីរឿងហ្នឹងលោកនិមន្តទៅសួរចាស់ច្រើនថាហេតុអីគេធ្វើអរិយស្លាធម៌ក្នុងបន់សម្បួសហ្នឹងសួររហូតដល់តាចូលអូននេះខ្លាំងញាតិញោមធ្លាប់ឃើញតាចូលអូនកាត់ឡើងតាមទូទស្សន៍អធិប្បាយសុភាសិតតាមមួយខ្មៅរៀងកន្តាញ់បោទំពេកវិញហ្នឹងតាហ្នឹងកាត់កោះគ្រូរបស់ផ្លាកាត់ទៅរៀនវិទ្យាស្ថានដែររៀនពីអរិយធម៌ហ្នឹងប៉ុន្តែលោកគ្រូសនហ្នឹងលោកទៅសួរដល់កន្លែងតាគាត់ថាគាត់មិនដឹងដែរឃើញគេធ្វើតអញ្ចឹងមិនដឹងថាគេធ្វើហ្នឹងចាប់ធ្វើសម្ដៅយកស្អីហើយខ្មែរយើងទៅធ្វើត្រូវតែមានរឿងហើយបាទធ្វើចាស់គាត់ធ្វើហ្នឹងមិនមែនអត់ធ្វើទេមិនមែនអត់ធ្វើជឿធ្វើលេងទេគឺមានហេតុរបស់វាបាទធ្វើហើយដល់សួរមិនដឹងអញ្ចឹងគ្រូសនតែគុណសនហ្នឹងលោកសម្រេចដោយខ្លួនឯងតាមការយល់ទស្សនៈយល់ក្នុងពុទ្ធសាសនាយកមកវិនិច្ឆ័យរឿងស្លាធម៌ដងហ្នឹងហើយក៏ហៅស្វាទៅគួយខំភាសាកាឆារឿងហ្នឹងសម្ដែងសម្ដាលវិនិច្ឆ័យរឿងហ្នឹងលោកថាអញ្ចឹងលោកយល់ឃើញអញ្ចឹងដល់យ៉ាងណាថាដល់សួរគេអស់គេមិនដឹងលើយើងវិនិច្ឆ័យខ្លួនឯងឲ្យតែធ្វើយ៉ាងណាត្រឹមត្រូវហើយញាតិញោមចាំស្ដាប់អាត្មាវិនិច្ឆ័យជាមួយនឹងលោកតើវាត្រូវឬមិនត្រូវញាតិញោមគិតទៀតអានេះអាត្មាបញ្ជាក់ថាអត់បានឃើញក្នុងពួនទេអាត្មាធ្លាប់មើលឃើញក្នុងសភៅម្ដងប៉ុន្តែមិនដឹងថាសភៅស្អីបាត់រមិនឃើញព្រោះមើលនោះប្រហែលជាការហូបថ្មីតែគុណលោកថាស្លាធម៌ដងនោះមិនមែនស្រុកយើងឯណាក៏គេធ្វើដែរញាតិញោមមិនខ្លាំងឯណាអាត្មាមន់ទៅបន់ទេសនាបន់ួនក៏ច្រើនកន្លែងហ្នឹងគេធ្វើបន់ស្លាប់មានស្លាប់ថោដងមិនខាតដែរបែបដូចកាមានដែរអកាមានដែរកាមានដែរទៅតាមរឿងកាប៉ុន្តែស្លាប់និយាយរឿងវងហ្នឹងបានហើយរឿងវងហ្នឹងគេធ្វើស្លាប់ថោដងហ្នឹងគឺនិមិត្តរូបនៃតួខ្លួនយើងតាំងមូលហើយនិមិត្តរូបនៃគោលដៅរបស់អ្នកបួសហ្នឹងមានគោលដៅមួយក្នុងពេលដែលអ្នកបួសសូត្រស្អីមិនដឹងតែមានមួយថានិព្វានអសច្ចករណដ្ឋាយៈសូមព្រះឧបជាបួសណាសូមឲ្យមានសូត្រការដែលព្រះឧបជាសូមព្រះឧបជាហ្នឹងថាអពុទ្ធព្រះឧបជាសូមព្រះឧបជាហ្នឹងឲ្យឧបសម្បទាឬឲ្យបព្វជិដល់ខ្ញុំកណាការបើឲ្យឧបជាដល់ខ្ញុំកណាប្រយោជន៍ដើម្បីនិព្វានអសច្ចករណដ្ឋាយៈមានន័យថាប្រយោជន៍ដើម្បីធ្វើឲ្យចាស់ច្បាស់នៅព្រះនិព្វានពាក្យថាព្រះនិព្វានបានន័យថាកាលបើបួសហើយនាងសូត្រប៉ុណ្ណឹងតាមចិត្តខ្លួនឯងថាកាលបើបួសហើយប៉ុន្តែយើងនាងហ្នឹងទើបទៅរៀនធម៌ហ្នឹងមិនយល់ទេតតែបួសរៀនក្រោយបានយល់ក្រោយថាកាលហ្នឹងចង់ចេះតែសូត្រចាំអត់ចឹងតែឥឡូវបានយល់ថានិព្វានអសច្ចករណដ្ឋាយៈហ្នឹងបានន័យថាតាំងចិត្តថាបួសដើម្បីព្រះនិព្វានគឺដើម្បីចម្រាញ់កិលេសចម្រាស់កិលេសឲ្យអស់ហ្នឹងអាកិលេសបាបអកុសលក្នុងខណ្ឌសន្តានយើងហ្នឹងឲ្យអស់ដើម្បីបានសម្រេចនៅនិព្វានហ្នឹងកិលេសក្នុងមនុស្សយើងតាមមួយដូចដូងមកផ្លែនេះញាតិញោមដូងមកផ្លែដែលយកមកធ្វើស្លាធម៌នោះប្រៀបដូចជាមនុស្សម្នាក់ហើយដូងនេះនៅដោះញាតិញោមវានៅដោះហ្នឹងដូងធម្មតាកាលពីដូងពូជរបស់វានឹងយកទៅដាក់ដាំវាដោះទៀតហើយដូងកន្ទិះក៏ដោះតាមដូងកន្ទិះមិនកន្ទិះក៏ដូងតាមហ្នឹងទៅបានន័យថាពូជដូងវានៅដោះមនុស្សយើងនេះក៏នៅពូជដែរកុំខ្លាចពោះបាត់អស់ពូជអត់ទេបួសហ្នឹងដើម្បីបំបត្តិពូជមែនបំបត្តិពូជអីញាតិញោមពូជកើតចាស់ឈឺស្លាប់ពូជហ្នឹងគឺពូជវត្តអសង្សារហ្នឹងហើយអញ្ចឹងទៅដូងហ្នឹងវាមានសម្បត្តិរបស់វាពីខាងក្រៅមានជោគរបស់វាខាងក្នុងមានលលាវាពីខាងក្រោមទៀតមានសាច់មានទឹកហ្នឹងសាច់និងទឹកហ្នឹងគឺជាពូជដើម្បីដោះដូងប៉ុន្តែវាមានសម្បកមានចុះពីខាងក្រោមមានលលាពីខាងក្រោមគ្រប់សពអញ្ចឹងវានឹងដោះជាពូជយ៉ាងណាជីវិតរបស់មនុស្សយើងម្នាក់ មានតួពីសក់ដល់ចុងជើងណាយើងនិយាយឲ្យខ្លីមកគឺមានរូបកាយមកផ្នែកមានចិត្តមកផ្នែកក្នុងចិត្តហ្នឹងមាននាមធម៌ហ្នឹងច្រើនណាមានសង្ខារខណ្ឌមានវេទនាខណ្ឌមានសញ្ញាខណ្ឌមានវិញ្ញាណខណ្ឌហ្នឹងបើនិយាយពីខណ្ឌបើនិយាយពីនាមធម៌ផ្សេងទៀតក្នុងសង្ខារខណ្ឌមានកិលេសហ្នឹងកិលេសតណ្ហាសត្វហ្នឹងកើតឡើងបានដោយអវិជ្ជាតណ្ហាឧបាទានខណ្ឌហ្នឹងឧបាទានហើយនឹងកម្មអវិជ្ជាតណ្ហាឧបាទានកម្មហ្នឹងហើយជាឫសគល់ក្នុងឲ្យយើងកើតមិនចប់គឺក្នុងចិត្តរបស់យើងហ្នឹងក៏មាននៅលោភៈទោសៈមោហៈដែលហៅថាកិលេសហ្នឹងណាកិលេសហ្នឹងគឺគ្រឿងសៅមកអ្វីដែលធ្វើឲ្យចិត្តយើងសៅមកក្នុងពេលដែលចិត្តរបស់យើងសៅមកចិត្តសៅមកន័យថាចិត្តវាមិនស្អាតណាដូចជាទឹកក្នុងពាងរបស់យើងនឹងស្អាតយើងកូរសាច់ជូរហើយដល់ពេលណាដែលយើងយកដៃទៅកូរឬយកឈើទៅវុកវាកកឡោកឡើងពេលនេះយើងដឹងថាទឹកកកឡោកយ៉ាងណាចិត្តរបស់យើងកាលបើมันមានលោភៈទោសៈមហៈថ្លាយកដូចទឹកថ្លាប៉ុន្តែពេលដែលលោភៈទោសៈមហៈកើតឡើងចិត្តរបស់យើងកកឡោកដូចតែទឹកក្នុងពាងអញ្ចឹងដែរអញ្ចឹងអាគ្រឿងរងនោះវានៅខាងក្រោមណាលោភៈគឺលោភឡើងចង់បាននេះចង់បាននោះណាទោសៈហ្នឹងពេលគេប៉ះម៉ាំងខឹងមងអីចឹងណាអាខឹងអាចង់បានហើយអាមិនដឹងរឿងពិតហ្នឹងហៅថាកិលេសឬថារឿងកលនៃបាបអកុសលអាហ្នឹងហ្នឹងនៅក្នុងខ្លួនយើងគ្រប់គ្នាទាំងអស់មានហ្នឹងណាកុំខេងគួយស្រួលបត្រូរឿងជួនកាលយើងត្រូវខឹងក៏ខឹងត្រូវគិតមនុស្សគ្រប់គ្នាហ្នឹងយើងទាំងអស់គ្នានៅមានអាខឹងហ្នឹងចិត្តខឹងហ្នឹងចិត្តចង់បានចិត្តវង្វេងណាមោហៈគឺវង្វេងមិនដឹងរឿងពិតគឺគ្រប់គ្នាទាំងអស់នៅអាហ្នឹងបានវាប្រៀបដូចជាស្អីញ៉ឹងប្រៀបដូចចុកដូងជាងអាគ្រឿងហ្នឹងគេហៅថាកិលេសគ្រឿងស្មុគស្មាញហើយញាតិញោមមើលចុកដូងវាស្មុគស្មាញហ៎ចុកដូងវាមានសរសៃដូងតូចនៅក្នុងនោះវាស្មុគស្មាញវាធ្វើវាស្មុគស្មាញចាក់ស្រេះហើយវាស្រូបយកនៅលលាដូងហ្នឹងដើម្បីរក្សានៅពូជដូងឲ្យដល់បានយ៉ាងណាកិលេសហ្នឹងវាស្រូបយកនៅជាតិមនុស្សយើងហ្នឹងអាកិលេសហ្នឹងកិលេសក្នុងចិត្តយើងគឺលោភៈទោសៈមោហៈចិត្តចង់បានហើយធ្វើទៅតាមចិត្តចង់បានត្រង់គេលួចលន់អីចឹងទៅហើយឬក៏ខឹងអីហ្នឹងអាហ្នឹងវាដូចជាចុកដូងវារក្សាដូងឲ្យដល់យ៉ាងណាអត់បាបកម្មដែលនៅក្នុងចិត្តយើងវាធ្វើឲ្យយើងនោះកើតចាស់គឺស្លាប់រក្សាពូជកើតពូជចាស់ពូជឈឺពូជស្លាប់ក្នុងវដ្តសង្សារហ្នឹងអញ្ចឹងបានយើងបួសដើម្បីចម្រាញ់អាហ្នឹងបួសហ្នឹងដើម្បីបំបត្តិបងអាចិត្តលោភៈអាចិត្តទោសៈអាចិត្តមោហៈហ្នឹងចេញឲ្យអស់ដូចជាដូងហ្នឹងចាំមកធ្វើឲ្យអស់ពូជខ្ញុំទៅធ្វើម៉េចចង់ឲ្យវាឡើងដោះយើងយកមកជានិមិត្តរូបថាដូងហ្នឹងវានៅដោះមនុស្សយើងក៏នៅចិត្តចាំឈឺស្លាប់ដែលណានៅមានកិលេសដូងកាលណាវានៅពូជរបស់វាក៏វានៅដោះវានៅលលានៅសាច់នៅទឹករបស់វានៅដោះបានណាអញ្ចឹងគេត្រូវធ្វើកុំឲ្យដោះហ្នឹងខ្ញុំស្លប្រេងហ្នឹងកណាដូងដែលយកទៅស្លប្រេងហើយគឺវាមិនដោះទៀតទេអាសាច់ដូងវាទៅជាកាកសំណល់ចោលហើយប្រេងហ្នឹងក៏វាទៅជាប្រេងដូងហ្នឹងគឺជានិមិត្តរូបនៃព្រះនិព្វានការស្លក្នុងពេលដែលយើងបកដូងសក់ដូងកងលលាឲ្យស្អាតកងចេញយកទឹកចេញយកទៅខ្នោះមកកងតាមពីការងារតិចទៅគឺជានិមិត្តរូបនៃការប្រព្រឹត្តប្រតិបត្តិនៅធម៌របស់អ្នកបួសគឺមិនដំបូងកសក់កពុកមាត់ពុកចង្ការស្លៀកជានាងហ្នឹងគឺថាដូចចាប់ដើមពុកតែសក់ដូងហ្នឹងហើយពុកសក់ដូងចាប់ដើមថាសក់ដូងហើយដល់បួសហើយខំប្រតិបត្តិក្នុងសិលរបស់ខ្លួនក្នុងធម៌ហ្នឹងគឺថាដូចជាកំពុងតែសក់កំពុងតែកោសតិចទៅដើម្បីយកអីដើម្បីយកសាច់ដូងមកកោសនៅក្នុងហើយយកទៅស្លគឺយើងប្រតិបួសហ្នឹងដើម្បីប្រតិបត្តិធម៌ហ្នឹងឲ្យអស់កិលេសរបស់យើងហ្នឹងដើម្បីធ្វើឲ្យអាចិត្តលោភៈទោសៈមោហៈរបស់យើងអស់ទៅតិចម្ដងគឺដោយសារយើងបួសខំប្រតិបត្តិនឹងធម៌គឺធ្វើវិបស្សនាធុរៈមុនដំបូងគឺរៀនកតថាធុរៈគឺត្រូវតែរៀន រៀនឲ្យចេះមិនប្រកបដាច់ខាត់ត្រូវតែរៀននៅថោវិន័យប្រតិបត្តិឲ្យចេះនៅពាក្យព្រះបដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យចេះដឹងថាអ្វីជាវិន័យដើម្បីរក្សាសិលរក្សាខ្លួនឯងវិន័យនឹងជាច្បាប់ជារបស់ការពារដូចញាតិញោមធ្វើចំការធ្វើអីធ្វើស្រែចំការគឺយើងត្រូវមានធ្វើស្រែរក្សាទឹកធ្វើចំការទៅមានរបយ៉ាងណាវិន័យនឹងជារបការពារយើងឲ្យយើងនោមខ្លួនជាបុគ្គនឹងឯងហើយរៀនថតដើម្បីប្រតិបត្តិបើមិនរៀនវិន័យមិនរៀនថតមិនដឹងខ្លួនរក្សាខ្លួនឯងឲ្យនៅជាសាមណេរជាវិខមិនដឹងប្រតិបត្តិថតដើម្បីឲ្យអស់ទុក្ខទេអញ្ចឹងការប្រតិបត្តិថតដើម្បីឲ្យអស់ទុក្ខគឺឈ្មោះថាយើងកំពុងតែចម្រាញ់ខ្លួនយើងដូចជាយើងកំពុងតែបោកដូងសក់ដូងដើម្បីស្លប្រេងអញ្ចឹងស្លដើម្បីបានប្រេងកាលណាប្រេងហ្នឹងវាអស់ដល់ហើយប្រេងហ្នឹងវាអស់ដល់យ៉ាងណាព្រះនិព្វានគឺស្មើនឹងប្រេងព្រះនិព្វានហ្នឹងគឺចម្រាញ់ឲ្យអស់អាកិលេសនៅក្នុងខន្ធសន្តានហ្នឹងគឺព្រះនិព្វានគឺថាมันមានកើតมันមានចាស់มันមានឈឺมันមានស្លាប់ដល់អញ្ចឹងញាតិញោមថាយីបើមិនកើតអាចមិនហ៊ានរកព្រះនិព្វានណាពាក្យថាមិនកើតហ្នឹងគឺដោយសារកិលេសឬក៏របស់កើតវាអស់ដូចដូងយើងពូជរបស់វាអស់វាលែងអស់ណាសត្វលោកយើងវាដូចពូជគឺបាបអកុសលហ្នឹងណាពូជដែលនាំឲ្យយើងកើតហ្នឹងមិនមែនអីទេគឺបាបអកុសលវាយើងនៅធ្វើបាបធ្វើបាបដោយសារអវិជ្ជាតណ្ហាឧបាទាននៅមានហ្នឹងយើងធ្វើបាបធ្វើបាបហៅថាកុសលាកុសលកម្មហ្នឹងវានាំឲ្យយើងកើតអសង្ខារកើតចាស់ឈឺស្លាប់អញ្ចឹងខំបួសដើម្បីប្រតិបត្តិធម៌จึងដើម្បីឲ្យយើងសម្រេចនៅគោលដៅរបស់យើងបានតោះតែយើងបួសឲ្យរៀនឲ្យយល់មិនមែនបួសដើម្បីសឹកយកប្រព័ន្ធទេបើបួសដើម្បីសឹកយកប្រព័ន្ធมันអាចយល់ពុទ្ធសាសនាมันអាចដឹងនៅគោលដៅរបស់យើងបានប្រពៃណីខ្មែរយើងញាតិញោមពីដើមមកមិនធម្មតាទេណាមិននឹងចូលនិយាយកូនគេសួរតែឯងមានបួសទេអានេះអាត្មាដឹងពីចាស់ចាស់ហើយស្ដាប់សម្ដេចសង្ឃរាជជួនណាតយើងសម្ភារអក្សរសាស្ត្រណាកាលពីឆ្នាំ60ប្រហែលសម្ភារអក្សរសាស្ត្រសម្លេងលោកនោះលោកក៏និយាយរឿងហ្នឹងដែរសម្ដេចបានមានដំណើររឿងហ្នឹងថាចាស់ចាស់ពីដើមបើប្រុសមិនបានបួសគាត់ថាគ្មានងារព្រះគ្មានងារព្រះគាត់អត់ឲ្យកូនក្រមុំទេទៅនិយាយកូនគេមិនសូវឲ្យទេគេសួរថាណែឯងមានបួសទេកូនណាឯងមានបួសទេបើថាកូនណាបួសបើថាបួសឬថាគ្រូសូត្រគ្រូអីហ្នឹងគេឲ្យឆាប់ហ៎បើថាបួសតិចតួចក៏គេគ្រាន់តែមិនសូវស្វាយចិត្តគេឲ្យដែរបើថាមិនបួសសោះអត់ឲ្យបើថាចង់បានកូនខ្ញុំទៅប្រទេសឲ្យខ្លួនឯងបួសសិនទៅឯងបួសតិចច្រើនឯងបានមកខ្ញុំឲ្យអាហ្នឹងអាត្មាស្ដាប់ពីសម្ដេចព្រះសង្ឃរាជជួនណាបន្តគឺប្រពៃណីខ្មែរយើងពីដើមអញ្ចឹងញាតិញោមប្រុសត្រូវតែបួសប្រុសត្រូវតែបួសណាពិតប្រាកដហើយអ្នកខ្លះបួសមែនទេអ្នកខ្លះបួសដើម្បីយកប្រពន្ធដល់ទៅនិយាយគេមិនឲ្យយើងថាចាំបួសអត់ឲ្យមកតែបួសមែនក៏តែបួសដើម្បីយកប្រពន្ធបួស3ខែសាច់យកប្រពន្ធឬក៏2 3ខែអីបួសយកងារព្រះយកងារព្រះទៅការប្រពន្ធអាត្មាមិនបោគិតជាងដែរណាមិនបោគិតថាបួសតិចតួចទេដើម្បីសាច់យកប្រពន្ធគេឯងដល់មិនស្មានដែរញាតិញោមនិស័យសត្វមើលមិនឃើញណាហើយញោមមិនតន់ឲ្យទៅបួសទេក្មេងទាសោះហ្នឹងណាមើលទាថងសក់កដាលមករៀនមិនដែររៀនជួលដាក់នោពីរំសក់ច្រើនកាលអាត្មានៅរៀនទី8នៅអូទទឹងណាអីរៀនតាំងបង្ខំញៀនមើលទាហ្នឹងហើយញៀននឹងមើលទាអញ្ចឹងទៅក៏ឈប់រៀនញោមទៅតាមមកវាស្រែយំវល់មករៀនមិនធម្មតាញោមទៅដាច់ខាត់ឲ្យឈប់រៀនអញ្ចឹងដល់ពេលឈប់រៀនក៏ចាំបួសញោមទៅចាំឆ្នាំក្រោយចប់មើលទាឆ្នាំក្រោយស្រាប់តែមិនដល់ហើយឆ្នាំក្រោយខ្ញុំទៅមើលទាមិនដែលវៃទាមកឯងថ្ងៃហ្នឹងខឹងឯទាអត់ទូរស័ព្ទមិញអត់ទូរស័ព្ទគេនៅក្នុងខ្លួនហ្នឹងខឹងឯទាហ្នឹងពេករត់ឡើងទៅឆ្លងទៅខាងនោះអស់នោះអាមួយគេមិនឡើងគេនៅតែប្រេងស្រែកចុះស្រែកឡើងអាទាប្រហែលរត់ទៅដល់ស្រែគេនោះហើយយើងចូលអានេះចូលលេងផាប់ដេញពីនេះស្ថាបនោះមិនឡើងស្រែកចុះស្រែកឡើងស្រែកទៅដល់គេឡើងខឹងមែនទេគាត់ត្រង់បានដល់ពេលឡើងដេញបែបទៅហើយក៏អានឹងបញ្ហាសម្រាប់សត្វធ្វើអាក្រក់ដោយផ្លូវកាយអ្វីទៀងមកឲ្យលោកប្អូនតាលោកប្អូនរៀនចូលលោកប្អូនហ្នឹងតែយកទៅតាំងបញ្ញោមឲ្យម៉ែថាអញវិញទៀងហោហើយពេលជួយដល់ធំហ្នឹងគឺថាកូនល្អណាមើលទាល្អមិនចេះវិញទៀងមកមិនចេះលួចទាឡុកឯង ដល់ពេលទៀងអប់ចឹងយកទៅឲ្យញោមគាត់ខឹងគាត់ជេរញោមស្រីជេរមកញោមប្រុសជេរមកគាត់នៅខាងដែរគាត់ស្រែកម្ដងគាត់ថែមកើតទុកបោះទៅវិញហើយមិនកើតទុកបោះមិនកើតទុកបោះមែនទេញោមក្រាន់តែលឺញោមប្រុសថាមិនកើតទុកបោះតែមកដាក់ដួនស្លឹកកាលបាក់ដួនស្លឹកមកអាដួនទូចទៅក្នុងផងដាក់ចុះទាំងអស់ហើយកំពុងហូបបាយកំពុងតែស៊ីបាយថ្ងៃហ្នឹងហើយកំពុងស៊ីដែរគាត់ជេរដែរគាត់ថាបើមិនកើតទុកបោះតែមកដាក់ដួនចុះដាក់សភាចានចុះរត់ទៅវត្តពោះតែម្ដងរត់ទៅវត្តថ្ងៃខែ8ហើយគេបួសថ្ងៃពេញបងអញ្ចឹងដែរស្អែកអញ្ចឹងអស់ខែដាច់ទេហ្នឹងខែ8កើតខែផលគុណឆ្នាំ2000ហើយថ្ងៃ15កើតគេបួសហើយនៅតែមួយអាទិត្យទៀតដាក់រត់ទៅវត្តបួសទៅវត្តជួបធំជួបអីហ្នឹងប្រាប់យំដល់ទៅមិនធម្មតាប្រាប់ឲ្យជួយសុំម៉ែឲ្យសុំបួសផងលែងកុំដែរឲ្យសុំបួសហើយក៏គាត់ទៅជួយសុំឲ្យបួសហ្នឹងរឿងស្មាមិនដែលនិយាយទេរឿងហ្នឹងក៏ថ្ងៃនេះមិនដឹងព្រឹកចាក់ផ្លាស់ដល់រឿងឯងវិញទៀតអត់ទៅបួសពេលទៀតអត់ទៅបួសមែនហើយក៏បួសតែញោមគាត់ថាតែអញមិនឲ្យតមកបួសចាំឆ្នាំក្រោយអញ្ចឹងណាណាប្រកាសគ្មានអ្នកជួយហើយគាត់ថាអញ្ចឹងបើបួសខ្លួនឯងក៏បួស8ឆ្នាំមិនឲ្យសឹកប្រហែលនៅក្នុងចិត្តអញបួសបាត់ទេ3ឆ្នាំយូរនៅក្នុងចិត្តថាមុខតែធ្វើមិនបានណាញាតិញោមតន្ទឹង3ឆ្នាំយូរកាលប៉ុន្តែមិនហ៊ានថៃទេនៅក្នុងចិត្ត8ឆ្នាំហ្នឹងរៀនចប់គ្រូសោះទី7អស់ទី3រៀន8 4វត្តមួយឆ្នាំរៀន7ឆ្នាំនឹកអញ្ចឹងហើយដល់លោកបាន2 10ឆ្នាំហើយណាក៏យើងដឹងមិនបានយ៉ាងណាអាត្មាភាពចង់និយាយថាបើអាត្មាបួសដើម្បីយកប្រព័ន្ធដូចគេឬក៏បួសពីឆ្នាំសិតក៏អត់បានយល់ដឹងពីពុទ្ធសាសនារបស់យើងដែលល្អណាស់ញាតិញោមតោះតែយើងរៀនបានដឹងហើយញាតិញោមពុទ្ធបរិស័ទខំយកចិត្តទុកដាក់ស្ដាប់អីហ្នឹងក៏អាចយល់ពីពុទ្ធសាសនាហ្នឹងមានតម្លៃខ្លាំងណាស់ក្នុងដែលយើងនិយាយថានិព្វានហ្នឹងគឺមានតែពុទ្ធសាសនាទេសាសនាដទៃអត់មានទេជាងអាត្មាក៏នឹកឃើញសប្បាយចិត្តនឹងខ្លួនឯងដែលបានយល់ដឹងពុទ្ធសាសនាអាស្រ័យបួសហ្នឹងហើយក៏ដែលយល់បានក៏អាស្រ័យស្ដាប់ធម៌លោកគ្រូពុទ្ធសវង្សបានច្រើនស្ដាប់ទាំងយប់ទាំងថ្ងៃបើមិនស្ដាប់មិនងាយចេះដែរញាតិញោមពិតប្រាកដណាមិនងាយទេចឹងសង្ឃឹមថាព្រះសង្ឃដែលបួសក្រោយហ្នឹងអូនេះខំរៀនឲ្យបានយល់ពុទ្ធសាសនាតោះបីយើងមិនអាចទេសនាបានណាខ្លះយល់ដែរមិនអាចទេសបានក៏សំខាន់គឺយើងយល់ខ្លួនឯងដើម្បីប្រតិបត្តិខ្លួនឯងចម្លាញ់ញ៉ាំដូងឲ្យអស់ទូជាព្រេងគឺដូងក្នុងចិត្តយើងគឺបាបអកុសលហ្នឹងហ្នឹងរឿងបួសហ្នឹងរហូតមកថ្នាក់ដល់រឿងខ្លួនឯងក៏បួសហ្នឹងប៉ុន្តែប្រហែលជាចិត្តដល់ថ្ងៃខែឆ្នាំដែរយើងមិនដឹងថាសង្ខារធម៌វាប្រែប្រួលមិនទៀងណាកាលពីបួសមិនស្មានថាបួសដល់លើទេដល់ពេលលើហ្នឹងក៏មិនស្មានថាសប្តាហ៍ថ្ងៃណាដែរក៏យើងមិនដឹងគ្រប់រឿងព្រះសម្មាសម្ពុទ្ធថាមិនដឹងរឿងក្នុងខែស្អែកកើតឡើងអីដល់យើងទេណាអាចជីវកិច្ចមាតបៈកចេញមរណសវេយើងក៏បីធ្វើកិច្ចការឲ្យល្អក្នុងខែនេះយើងមិនដឹងថាយើងនឹងត្រូវស្លាប់ក្នុងខែស្អែកទេបើស្លាប់មកដល់ក៏អាចស្លាប់បាននឹងព្រះអង្គរឿងជីវិតណាដូច្នេះរឿងបួសដែលខ្ញុំកណាបាភាពនិយាយរឿងបួសហ្នឹងក៏ហើយបងបពុនេះនៅបងចម្រើនចន្ទមាយុទីបានចម្រើនចន្ទមាយុដែលញាតិញោមជាពិសេសគឺកូនរបស់គាត់មានលោកមាឧបាសកជឿឧបាសិកាថេនប្របងអូនកូនចៅរបស់គាត់ទាំងអស់បានធ្វើបុណ្យចម្រើនចន្ទមាយុជូនលោកយាយអបអរសាទរត្រេកអរនឹងយាយដែលមានអាយុជីវិតរហូតដល់90នឹងកូនចៅច្រើនហើយអាយុប៉ុណ្ណឹងណាអាយុ90ចាស់មែនណាញាតិញោមណាប៉ុន្តែកាលយាយវិសាខាអាយុ90គេច្រឡំអាយុ6ដណ្ដប់ចៅអាយុ6 7 10ហ្នឹងគេច្រឡំគ្នាអត់បានមើលយាយអត់ច្រឡំចៅទេចេះចាស់មែននឹងចំពោះយើងទាំងអស់គ្នាចាស់អត់ច្រឡំណាប៉ុន្តែយាយវិសាខាញាតិញោមអាត្មាមើលក្នុងកម្ពីធម្មបទហ្នឹងជួនកាលយើងស្ទើរតែមិនជឿទេបើគ្មានសទ្ធាយាយវិសាខាមានអាយុ120ឆ្នាំគេនៅតែច្រឡំឲ្យចៅមិន9ខ្សែទេ120គាត់120បានស្លាប់ បដិពី6ដល់10វិញដល់អាយុ120នៅតែប៉ុណ្ណឹងមិនប្រែប្រួលតិចណាស់ហើយថាមកតួខ្លួនគាត់ស្អីក៏វានៅតែដែរជាងទាំងអស់អត់មានចាស់កន្លែងណាទេសក់ថ្មិញអត់មានបែរថាអស្ចារ្យណាស់ញាតិញោមមើលសាកបងណាណាបញ្ចវិទ្ធកល្យាណីល្អទី1ហ្នឹងថាគេសកលយាណីលំអសក់សក់របស់គាត់ហ្នឹងពាក្យថាលំអសក់សក់មិនចេះប្រែប្រសក់ទឹកខ្មៅស្រិលពីក្មេងមកវែងរហូតដល់ជាយសម្ពុតខាងក្រោមណាហើយមានចុងមុខងស្ទើរឡើងអញ្ចឹងគឺថាសក់គាត់មិនមានចម្ពាក់ចម្ពិនជ្រុះសកោអីដែលយើងពីដើមមិនហ្នឹងអញ្ចឹងហើយម៉ាំងសកលយាណីម៉ាំងសកលយាណីនេះសំដៅយកសាច់បបួមាត់អូមាត់របស់គាត់ក៏ហមដូចបាក់ទុំវិញអត់មានក្រែមអត់មានអីទេដូចកំណើតមកអញ្ចឹងដល់ចាំមិននៅតែប៉ុណ្ណេះអត់ចាំហូបស្លាដូចនិយាយឲ្យក្រហមទេគឺក្រហមឯងអញ្ចឹងរហូតដល់អាយុ120ណាអដ្ឋកល្យាណីលំអថ្មិញឆ្អឹងដល់ទីនេះសំដៅយកថ្មិញថ្មិញរបស់គាត់នឹងញឹកស្អិតមិនតូចមិនធំទេថ្មិញគាត់ថ្មិញល្អទៅថាអត់តោះថ្មិញអត់មានរង្គោះរង្គើបាក់ផ្លាក់ជ្រុះអីទេពីខ្មុំមិនដល់ចាស់នៅអញ្ចឹងហ្នឹងហើយវេយកល្យាណីវេយកល្យាណីលំអវ័យនោះពាក្យថាលំអវ័យហ្នឹងគឺថាវ័យរបស់គាត់ណាវ័យក្មេងមិនដល់ចាស់វ័យនៅទៅអញ្ចឹងវាអត់ប្រែប្រួលហើយនឹងឆាក់វ័យកល្យាណីមួយទៀតគឺលំអសម្បុរថ្ងៃគឺស្បែករបស់គាត់ហ្នឹងអត់មានអាចជ្រុយអត់មានអីថាក្មេងហ្នឹងលើប្រឡងអាចចាស់ហើយប្រែប្រួលទៅជាចំទៅជាចំមុខចំអីដូចយើងឲ្យអាត្មានៅប៉ុណ្ណឹងចំមុខចំអីគេអត់ទេគាត់អត់ចេះចំមុខទេឡោះហើយអានេះគឺថាឲ្យបនរបស់គាត់បនរបស់គាត់ហ្នឹងអស្ចារ្យញាតិញោមមកត្រឹមតែប៉ុណ្្នឹងកម្លាំងរបស់គាត់ស្មើនឹងរែង5កម្លាំងរបស់គាត់ស្មើនឹងរែង5យាយវិសាខាយើងមិនដឹងស្មៃយើងនឹងមិនងាយជឿទេញាតិញោមប៉ុន្តែក្នុងគម្ពីរព្រះអង្គសម្ដែងអញ្ចឹងគឺព្រះពុទ្ធត្រាស់អ្វីដែលពិតមានប្រយោជន៍បានព្រះអង្គសម្ដែងហើយស្ដេចបសេនទីកសោមិនជឿដូចយើងសពថ្ងៃយើងថាមនុស្សមានកម្លាំងស្រីធម្មតាសោះអីដល់កម្លាំងស្មើនឹង5បើបាទបសេនទីកសោមិនជឿញាតិញោមពេលមួយគាត់ចេញមកពីស្ដាប់ធម៌វត្តចេតវ័នជាមួយនឹងអ្នកបម្រើនិងមិត្តភក្តិរបស់គាត់ស្រីៗណាអ្នកបសេនទីកសោលូកាដំរីកាចមួយឃើញយាយមកពេលហ្នឹងលែងដំរីតម្រង់អត់ដំរីរត់តម្រង់យាយវិសាខាមិត្តភក្តិរបស់គាត់រត់ប្រឡំតាមគាត់ពីពេញនឹងគាត់ឈរធម្មតាគាត់សួរទាស័យរបស់គាត់ថារឿងអីទាស័យនឹងថាស្ដេចនឹងមិនជឿថាពនាងនឹងមានកម្លាំងស្មើដំរី5លើប្រឡែងដំរីមកដើម្បីសាកល្បងកម្លាំងនាងនាងស្រាប់តែគិតក្នុងចិត្តថាបើដំរីនឹងរត់មកដល់បើអញយកដៃនឹងទៅតល់អញ្ចឹងអាដំរីមុខទៅគិចងប់គាត់ថាដំរីនឹងមុខតែងប់បើគាត់យកដៃទៅចាប់ក្បាលដំរីអាដំរីនឹងមុខតែបាក់តងគាត់គិតក្នុងចិត្តគាត់អញ្ចឹងហើយស្រាប់តែគាត់ថាអញ្ចឹងអញគួរតែយកមករៀបដៃទាំងពីរហ្នឹងទៅគៀបប្រមយដំរីញាតិញោមគាត់យកដំរីរត់មកដល់គាត់យកមករៀបដៃហ្នឹងគៀបប្រមយដំរីហ្នឹងច្រានទៅយ៉ាងស្រាលដំរីវាដួលបាំងជើងណាដួលបាំងជើងនៅក្នុងគម្ពីរធម្មបទពុទ្ធវៈណាពុទ្ធវៈហ្នឹងមានសម្ដែងរឿងនាងវិសាខាហ្នឹងអាត្មាឃើញយាយយកវែងជាងហ្នឹងឃើញដល់យាយវិសាខាយកវែងដំរីមួយហ្នឹងមកតលេដំរី5វិញរួចណាដំរីយាយវិសាខាកម្លាំងគាត់ស្មើដំរី5ណាអាដំរីហ្នឹងគ្នាបាក់ជើងទៅហ្នឹងហើយយាយវិសាខាមានបន់ច្រើនអាយុវែងយាយក៏គាត់មានបន់ច្រើនហើយបានគាត់អាយុវែងក្នុងគម្ពីរអភិធម្មហ្នឹងថាមនុស្សយើងដែលមានយករស់នៅយូរបានហ្នឹងដោយសារមួយដោយសារអាយុហ្នឹងគឺនាមធម៌មួយដែលនៅគឺជីវិតអាយុជីវិតិន្ទ្រីក្នុងអភិធម្មគឺចេតសិកមួយណាជីវិតិន្ទ្រីជានាមធម៌មួយហើយទី2គឺដោយបញ្ញៈគឺបងបញ្ញកម្មណាប្រកបដោយបងសំខាន់ណាស់មនុស្សយើងកើតមកដោយសារបនហ្នឹងឧបត្ថម្ភគ្រប់ត្រឲ្យកើតជាមនុស្សកុសលធម៌វាមានវិបាកហៅថាកុសលវិបាកពាក្យថាកុសលវិបាកហ្នឹងមានន័យថាផលរបស់បនផលរបស់បនឲ្យកើតជាមនុស្សទេវតាឬព្រហ្មបើ ផលរបស់បាបកើតជាសត្វតិរិឆានប្រេតនរកអសុរកាយហ្នឹងយើងកើតជាមនុស្សបានដោយសារបុណ្យដូច្នេះញាតិញោមឫសគល់របស់យើងគឺបុណ្យបានជាយើងខំធ្វើបុណ្យដើម្បីបន្តបុណ្យដែលបានជូនឲ្យយើងមកកើតជាមនុស្សហ្នឹងដូច្នេះសួរថាយើងធ្វើបុណ្យចម្រើនចត់អាយុនោះបានមែនទេយើងធ្វើបុណ្យហ្នឹងចម្រើនអាយុវែងបានមែនដែរទេយើងគេធ្លាប់សួរលោកគ្រូអាកាបណ្ឌិតពុទ្ធសវង្សអាត្មាឮលោកគ្រូអាកាបណ្ឌិតពុទ្ធសវង្សកាត់ឆ្លើយអញ្ចឹងថាបានមែនព្រោះអាយុរបស់យើងមនុស្សគ្រប់គ្នារកបានមួយចំណែកគឺដោយសារបុណ្យហ្នឹងបើខ្វះបុណ្យហើយមានអីគ្រប់យ៉ាងក៏ត្រូវរលត់ដែរដូចជាព្រេងដូចជាចង្គៀងមិនដូចព្រេងទេដូចចង្គៀងព្រេងចង្គៀងព្រេងកាតយើងប្រើកាមិនបន្តមានភ្លើងណាព្រេងប្រសិនបើព្រេងនឹងល្អប៉ុណ្ណាក៏ដោយអស់ស្អប់ដូចចង្គៀងអាចង្គៀងនឹងល្អប៉ុណ្ណាក៏ដោយចង្គៀងមាសក៏ដោយហើយមានប្រឆេះត្រឹមត្រូវប៉ុន្តែបើវាគ្មានព្រេងបើន័យថាគ្មានព្រេងកាតហ្នឹងក៏វាមិនឆេះព្រេងកាតហ្នឹងដូចជាបន់ជាងមនុស្សយើងទៅវិញនោះក្មេងនោះស្អាតល្អប៉ុណ្ណាមកមួនកម្លាំងពួកគេប៉ុណ្ណាក៏ដោយបើខ្វះបន់តែមួយយ៉ាងគឺត្រូវតែស្លាប់បន់ហ្នឹងដូចព្រេងអញ្ចឹងញាតិញោមណាហើយមួយទៀតចង្គៀងហ្នឹងទៅវិញមានព្រេងមានចង្គៀងល្អមានព្រេងហើយមានចង្គៀងហ្នឹងមានប្រឆេះប៉ុន្តែគ្មានប្រឆេះអីថាគ្មានប្រឆេះទេមានតែចង្គៀងហើយព្រេងក៏វាឆេះមិនបានអាប្រឆេះហ្នឹងប្រៀបដូចជាអាយុរបស់មនុស្សអាយុរបស់មនុស្សណាអញ្ចឹងមនុស្សរក្សាដោយសារបុណ្យដោយសារព្រេងណាជួនកាលមនុស្សយើងមួយទៀតដោយសារបាបកម្មឯណាវាឲ្យផលឬក៏អស់ទាំងបុណ្យអស់ទាំងបុណ្យអស់ទាំងអាយុដូចជាព្រេងចង្គៀងអញ្ចឹងចង្គៀងនោះល្អទេប៉ុន្តែព្រេងក៏អស់ប្រឆេះក៏ខ្លោចអស់ក៏វារលត់អាព្រេងនឹងក៏អស់ប្រឆេះនឹងក៏អស់ចង្គៀងនឹងក៏រលត់មនុស្សយើងអញ្ចឹងបើថាយើងនៅល្អនៅមកមុនអាយុទើបតែ20 30អីក៏ដោយប៉ុន្តែបើថាឯងអស់អាយុផងអស់បុណ្យផងក៏ត្រូវស្លាប់អស់អាមួយណាក៏ស្លាប់អស់ទាំងពីរក៏ស្លាប់ឬក៏ថាម្យ៉ាងទៀតចង្គៀងយើងដឹងស្រាប់ហើយជួនកាលយើងដិតល្អសោះព្រេងក៏ដាក់ពេញហើយទៅចាក់ហើយប្រឆេះក៏បើធំឆេះល្អទៀតណាពុំតែឆេះល្អស្រាប់តែមានខ្យល់របស់មករលត់យើងក៏មានលំភងក៏មានលំភងក្រោមទៅលើវាត្រូវរលត់ឬក៏ក្រោមលំភងហើយអាសត្វបើហើចូលក៏រលត់ដែរចឹងការប្រើព្រេងប្រើចង្គៀងទាំងញោមអាត្មាមើលឃើញចឹងជួនកាលសត្វបើហើចូលរលត់ដែរនឹងព្រះអង្គសម្ដែងប្រៀបធៀបថាមនុស្សយើងម្នាក់ហ្នឹងដែលរស់នៅអាយុក៏នៅមានឲ្យរស់នៅតទៅបុណ្យក៏នៅមានឧបត្ថម្ភឲ្យយើងរស់បានណាហើយទាំងអាយុទាំងបុណ្យនៅគ្រប់សពអត់មានកម្មឯណាមកប៉ុន្តែអាយុនិងបុណ្យនៅស្រុកប៉ុន្តែមានកម្មឯណាមួយមកកាត់ផ្ដាច់អាកម្មដែលយើងធ្វើសម្រាប់សត្វវិជាតិមិនហ៎ព្រះអង្គសម្ដែងថាទោសនៃការសម្រាប់សត្វហ្នឹងគឺអាយុខ្លីណាអ្នកសម្រាប់សត្វហ្នឹងអាយុខ្លីអញ្ចឹងទៅបាបកម្មនោះវាឲ្យផលសត្វទៅយើងត្រូវស្លាប់អាហ្នឹងហៅថាស្លាប់ដោយកម្មកម្មមុខបច្ឆេតកកម្មកម្មស្លាប់ដោយកម្មចូលទៅកាត់ផ្ដាច់កម្មគឺកុសលកម្មក៏ពួកយើងរស់នោះប៉ុន្តែអកុសលកម្មវាទៅកាត់ផ្ដាច់បាបហ្នឹងវាទៅឲ្យយើងស្លាប់អញ្ចឹងញាតិញោមឃើញអ្នកខ្លះហ្នឹងនៅក្មេងនៅល្អទ្រព្យសម្បត្តិស្ដុកស្ដំស្លាប់តែស្លាប់មិនដឹងរឿងអីជាងមើលនៅក្មេងសោះហើយបុណ្យហ្នឹងក៏ធ្វើរាល់ថ្ងៃទៀតអ្នកខ្លះធ្វើបុណ្យផងទ្រព្យសម្បត្តិស្រស់ស្ដំនៅក្មេងប៉ុន្តែស្លាប់អាហ្នឹងដោយសារបាបកម្មឯណាមួយមកកាត់ផ្ដាច់ឲ្យស្លាប់ហ្នឹងយើងណាត់ថេកម្មੰសមាបលាំងកម្លាំងអ្វីៗស្មើដល់កម្លាំងកម្មมันមានអញ្ចឹងបានឲ្យយើងខំសន្សំកុសលកម្មគឺអំពើល្អហ្នឹងអញ្ចឹងអាស្លាប់នោះដោយហេតុ4យ៉ាងនៅក្នុងគម្ពីរអភិធម្មគម្ពីរអភិធម្មអត្តសកហៈហ្នឹងក៏មានសម្ដែងដែរស្លាប់មួយដោយសារអាយុហៅថាអាយុខយមរណៈស្លាប់ដោយអស់អាយុហើយស្លាប់ដោយអស់បុណ្យបញ្ញខយមរណៈស្លាប់ដោយអស់បុណ្យហើយមួយទៀតឧបយខយមរណៈស្លាប់ដោយអស់បុណ្យផងអស់អាយុផងហើយទី4អាកាលមរណៈហ្នឹងគឺស្លាប់ដោយកម្មចូលកាត់ផ្ដាច់កម្មហៅថាកម្មមុខបច្ឆេតកម្មណែដូច្នេះញាតិញោមពុទ្ធបរិស័ទពេលនេះយើងធ្វើបុណ្យនឹងយើងសង្ឃឹមបុណ្យថ្ងៃនេះមានន័យសំខាន់ណាន័យមួយគឺម៉ែអូធ្វើបុណ្យឲ្យកូនន័យទី2កូនធ្វើបុណ្យឲ្យម៉ែម៉ែអូធ្វើបុណ្យឲ្យកូនហ្នឹងគឺធ្វើបុណ្យបំពោះនាគហើយធ្វើបុណ្យឲ្យជូនដល់ម៉ែលោកយាយដែលមានវ័យចាស់នឹងទៀតអញ្ចឹងណា យើងជាកូនញាតិញោមដូចនាគក្នុងពេលហ្នឹងជាសក្ខីភាពគឺម៉ែអូនធ្វើបន់ឲ្យហើយលើហ្នឹងកូនកើតតែមួយខែគេធ្វើបន់ឲ្យហើយធ្វើបន់គេហៅប្រក់អីបង្កប់ឆ្មក់ហ្នឹងក្នុងអរិយធម៌ខ្មែរយើងមានបន់ហ្នឹងដែរបន់បង្កប់ណាបង្កប់ទារកកូនទឹកតែកើតមកគេធ្វើបន់ឬក៏បន់ដាក់ឆ្មក់ខ្មែរយើងមានអរិយពិធីហ្នឹងហើយដល់យើងរកពាក្យហ្នឹងប្រើមិនឃើញថាដែរថាស្គយមួយតាមគេទៅណាតាមពិតបន់ហ្នឹងគេហៅថាបន់មង្គលបង្កប់ពាក្យថាបង្កប់ហ្នឹងគឺប្រោះព្រំបង្កប់ពីដើមនិយាយខ្លះរឿងទៀតណាសូមមិនដឹងថាមកបានហើយប៉ុន្តែបង្កប់ឆ្មបហ្នឹងពីដើមចេះអាត្មាមើលក្នុងសៀវភៅអរិយធម៌ខ្មែរបង្កប់ឆ្មបហ្នឹងញាតិញោមលើស្លាប់ហើយញាតិញោមសម្រាប់កូនពីដើមអត់មានទៅពេនអញ្ចឹងទេឆ្មបតាមភូមិស្រុកយាយនឹងមានណាមានឆ្មបដែរណាហើយឆ្មបហ្នឹងគឺទៅជួយសម្រាប់កូនគាត់ហើយពីម៉ៅហ្នឹងអត់មានលោកយាយមួយហ្នឹងគឺថាតាមប្រពៃណីហ្នឹងគឺថាជួយសម្រាប់កូនដល់គេហើយណាពេលដែលដាក់ចង្ក្រានហ្នឹងគឺម្ដាយហ្នឹងបណៈប្តីប្រពន្ធហ្នឹងទៅសូមទោសលោកយាយហ្នឹងសូមទោសលោកយាយឆ្មបហ្នឹងណាសូមខមាទោសកុំឲ្យមានទោសពីខ្លួនក្មេងចាស់កាត់ខំសម្រាប់ឲ្យអញ្ចឹងណាហើយក៏គេធ្វើពិធីហ្នឹងមួយពិធីបង្កប់ឆ្មបបង្កប់ឆ្មបហ្នឹងគេធ្វើពិធីហ្នឹងហើយមានគេហៅស្រូអីស្រូពលៃបងបន្លៃអេស្រូអីគេហ្នឹងហ៎អីប្លេហ្នឹងណាក្នុងភាសាខ្មែរនេះទៅមើលវាថាមិនភ្លេចមកទៀតអីប្លេអញ្ចឹងណាក្រុមហ្នឹងមានស្រូអីហ្នឹងដើម្បីជូនលោកចេឆ្មបហ្នឹងជូនហ្នឹងជូនតបគុណណាកាលនោះมันដូចកាត់ប្រាក់កាសខ្លះអីចឹងទៅហើយពេលហ្នឹងធ្វើគេហៅបង្កប់ឆ្មបហ្នឹងហើយដាក់ឈ្មោះកូននេះចឹងទៅដល់ពេលហ្នឹងដល់ហើយលោកគ្រូដែលគុណដឹងសោះលោកថាមង្គលនាមការកមង្គលបទហ្នឹងគេហៅនាមការកមង្គលក៏បានដែរលោកបើនេះថាកូនរបស់យើងយើងក៏បានដាក់ឈ្មោះដល់ពេលថ្ងៃនេះយើងធ្វើបទយើងសម្រេចឈ្មោះយើងហើយចឹងទៅហើយឲ្យមានអាចារ្យមកឲ្យបអីហើយយើងដាក់ឈ្មោះហ្នឹងដាក់ឈ្មោះឲ្យកូនក្នុងថ្ងៃនេះដល់ហៅថានាមការកមង្គលញាតិញោមរៀនពុទ្ធប្រវត្តិចាំរឿងព្រះណាព្រះប្រសូតហើយមិនមែនព្រះបិតាដាក់ឈ្មោះភ្លាមទេប្រជុំព្រាមធ្វើមង្គលដាក់ឈ្មោះប្រគេនប្រទានព្រះនាមព្រះសម្មាសម្ពុទ្ធសទ្ធថាហ្នឹងគឺព្រាមទាំងអស់ប្រជុំគ្នាមកដាក់ណាថាណាសម្រេចប្រយោជន៍គ្រប់យ៉ាងណាអញ្ចឹងយើងធ្វើកូនយើងក្រយើងធ្វើបន់ហ្នឹងយើងហៅថាដាក់បើយើងនិយាយខ្ញុំឃើញយើងថាធ្វើបន់ដាក់ឈ្មោះឲ្យកូនយើងទៅបាច់ហៅដែរថាទេទោះឲ្យគេហៅគេយើងប្រើពាក្យខ្មែរយើងថាធ្វើបន់ដាក់ឈ្មោះឲ្យកូនហើយបើលោកអាចារ្យហ្នឹងត្រូវប្រើពាក្យថាមង្គនាមការកមង្គលនាមការកមង្គលបន់ហ្នឹងគឺបន់ដាក់ឈ្មោះឲ្យកូនថ្វាយព្រះនាមព្រះជាអីហ្នឹងគេធ្វើបន់ហ្នឹងគេធ្វើពិធីហ្នឹងហ្នឹងឃើញតែញាតិញោមយើងកើតទៅមួយខែម៉ែធ្វើបន់ជាមួយយើងឲ្យយើងហើយម៉ែអូធ្វើបន់ឲ្យយើងហើយធំឡើងប្រឡងជាប់អីក៏ជប់លៀងហើយឥឡូវធ្វើបន់បបួសហើយបបួសសិតហ្នឹងគេធ្វើពីមួយទៀតហ្នឹងកាទៀតហ្នឹងកាឲ្យចែកទ្រព្យសម្បត្តិអីគ្រប់យ៉ាងហើយឥឡូវយើងបានអញ្ចឹងម៉ែយើងចាស់យើងធ្វើបន់ឲ្យម៉ែយើងមិនបានទេយើងក៏ត្រូវធ្វើបន់ឲ្យម៉ែឲ្យយើងដែរក្នុងកម្ពីទីខានិកាយបិដកលេខ19ក្នុងស្ទឹងគិរកាសូព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីតួនាទីរបស់ម៉ែ5យ៉ាងម៉ែអូ5យ៉ាងកូន5យ៉ាងប៉ុន្តែអាត្មាចង់និយាយថាយើងជាកូនគ្រប់គ្នាហ្នឹងម៉ែអូយើងចិញ្ចឹមយើងទាំងស្រុងយើងកើតជាមនុស្សបានអញ្ចឹងគឺដោយសារម៉ែអូយើងនឹកគ្រប់គ្នារឿងហ្នឹងមិនមែនមិនដឹងទេដឹងហើយម៉ែអូយើងធ្វើទៀនដាក់ទៀនជាមួយយើងហ្នឹងដាក់ពីកាលណាញាតិញោមដាក់តាំងតែពីកាលយើងមកកើតក៏ដឹងថាមានយើងហ្នឹងគឺគាត់ដាក់ទៀនដល់យើងហើយដាក់ទៀនហ្នឹងអីញាតិញោមទៅពេទ្យចំណាយទ្រព្យព្យាបាលរោគចំណាយទ្រព្យលេបថ្នាំរក្សាកអីហ្នឹងគឺដើម្បីដាក់ណាដើម្បីកូនដើម្បីយើងដែលនៅក្នុងពោះគាត់ហ្នឹងគាត់បានផឹកថ្នាំផឹកស្អីដើម្បីរក្សាខ្លួនយើងនៅក្នុងពោះហ្នឹងឈ្មោះថាគាត់ហ្នឹងបានដាក់ទៀនដល់យើងហើយ ធ្វើទានដល់កូនប្រុសស្រីតាំងពីកូននៅក្នុងពោះម្ល៉េះចិញ្ចឹមយើងតាំងពីយើងនៅក្នុងពោះម្ល៉េះហ្នឹងញាតិញោមថាលោកវិញនឹងរឿងហ្នឹងថាហ្នឹងតាមពិតណាស់ណាក៏ត្រូវដឹងដែរព្រោះយើងជាកូនគ្រប់គ្នាម៉ែឪយើងកើតយើងកើតគ្រប់គ្នាគឺត្រូវតែនៅក្រោមពោះម៉ែឪហើយព្រះពុទ្ធសាសនាច្បាស់ណាស់រឿងហ្នឹងសិក្សារៀនសូត្រច្បាស់ណាស់ញាតិញោមសិក្សារៀនសូត្រច្បាស់ឲ្យរឿងហ្នឹងដើម្បីយើងយកមកពិចារណាគុណរបស់ម៉ែឪយើងគាត់ធ្វើឲ្យយើងតាំងពីកើតយើងនៅក្នុងពោះញាតិញោមសឹកគ្រប់គ្នាហ្នឹងគឺថាមានថ្នាំមានស្អីបំរុងគ្រប់យ៉ាងពេលដែលយើងមកកើតសូម្បីតែដើរក៏ប្រយ័ត្នឈរក៏ប្រយ័ត្នអង្គុយក៏ប្រយ័ត្នដែរប្រុសដឹងថាខ្លួននឹងមានកូនដេញដើរឈរអង្គុយគិតដល់កូនចិត្តដែលគិតដល់កូននឹងហើយជាមេត្តាចិត្តជាគុណជាព្រះមហាវិហារធម៌ព្រះសម្មាសម្ពុទ្ធហៅថាព្រះមហាវិហារធម៌គឺធម៌ដ៏ប្រសើរដែលម៉ែធ្វើមកលើកូនម៉ែឪធ្វើមកលើកូនហើយឪហ្នឹងកាលពីដើមឡើយធ្លាប់ដឹងផឹកស្រាផឹកអីមិនសូវខំធ្វើការដឹងថាមានកូនខំធ្វើការច្រើនជាងមុនខំធ្វើខំឲ្យខំរកទ្រព្យសម្បត្តិតាំងយកតាំងខែហ្នឹងតើគិតថាកូនឯងនៅតែប្រហែលខែកើតមកហើយអញ្ចឹងត្រូវខំរកប្រាក់ទ្រព្យសម្បត្តិហ្នឹងបំរុងឲ្យកូននៅខាងមុខហ្នឹងការបំរុងរបស់ឪខំធ្វើស្រែចម្ការហត់នឿយលំបាកម៉ែដែលខំថែកូនគ្រប់ឥរិយាបថដេកដើរឈរអង្គុយស៊ីផឹកនិយាយស្ដាប់គិតគ្រប់តាំងគិតទាំងអស់នឹងហើយជាគុណរបស់ម៉ែឪប៉ុន្តែយើងមិនសូវគិតទេពិតប្រាកដយើងមិនសូវគិតដល់រឿងហ្នឹងយើងថារឿងធម្មតាប៉ុន្តែរឿងហ្នឹងគ្មានអ្នកណាធ្វើជំនួសម៉ែឪយើងបានទេញាតិញោមក្នុងលោកនេះមនុស្សរាប់លានកោតអ្នកប៉ុន្តែមនុស្សតែ2នាក់ឯងគឺម៉ែនិងឪយើងដែលធ្វើរឿងហ្នឹងឲ្យយើងបានក្រៅពីនេះគ្មានអ្នកណាធ្វើយើងបានតបឯក្រោយមកយើងយើងម៉ែថ100នាក់ក៏ដោយម៉ែថហ្នឹងគ្រាន់តែរឿងម៉ែថចិញ្ចឹមបីបាច់យើងយ៉ាងណាក៏ដោយប៉ុន្តែអ្នកដែលផ្ដល់ជីវិតឲ្យយើងហ្នឹងបានតែ2នាក់គឺឪយើងនិងម៉ែយើងផិតតែ2នាក់ហ្នឹងតបីម៉ែឪណាទៅក៏មិនអាចធ្វើរឿងនោះជំនួសគាត់បានទេម៉ែប្រយ័ត្នតាំងពីហូបចប់ទៅមិននឹងហូបហ្នឹងសួរចាស់អាហ្នឹងហូបបានទេដែលសួរហ្នឹងគិតដល់ណាគិតដល់កូនគិតដល់កូនក្នុងពុំហ្នឹងគិតដល់កូនហ្នឹងគឺចិត្តអីចិត្តអាណិតកូនករណាមេត្តាខ្លាចកូនវាយ៉ាងណាចិត្តដែលគិតហ្នឹងចង់ឲ្យញាតិញោមដឹងថាចិត្តដែលញាតិញោមគិតហ្នឹងគឺអីគិតដល់កូនអញ្ចឹងគិតដល់កូនហ្នឹងគឺចិត្តអាដែលហៅថាពុបការីគឺណាធ្វើមកលើកូនតាំងតែកូនមិនទាន់ដឹងអីក្នុងពុំណាម៉ែបានធ្វើចំពោះកូនជាងហើយនឹងចំណីចំណុកធ្លាប់ហូបធ្លាប់ជួលចិត្តអីយ៉ាងណាបើចាំប្រាប់ថាហ្នឹងមិនបានទេក៏មិនហ៊ានសក់ចិត្តលៀមទឹកមកដើម្បីរក្សាកូនឲ្យបានល្អបើគាត់គ្មានចិត្តអាណិតដល់កូនទេតែកូនយើងគ្រប់គ្នាបានកើតមកអញ្ចឹងដែរញាតិញោមអត់ទេម៉ែឪយើងហ្នឹងមានគុណធំធេងប៉ុណ្ណាតើតែយើងគិតហៅថាវិតកវិជ្ជាគឺយកវិជ្ជាត្រេះរិះនៅក្នុងគុណរបស់គាត់តាំងពីបន្តិចឡើងទៅណាអញ្ចឹងអាត្មានឹងត្រេះរិះគិតក្នុងរឿងហ្នឹងមកចប់ណាត្រេះរិះគិតហើយលោកអ្នកប្រាជ្ញទាំងអស់យកគុណម៉ែឪធំព្រះសម្មាសម្ពុទ្ធញាតិញោមព្រះអង្គហ៊ានកាត់បេះដូងព្រះអង្គយកធ្វើជាឈីថ្នាំយកទៅព្យាបាលឲ្យម៉ែព្រះអង្គមិនធម្មតាទេណាសុខជីវិតរបស់យើងកុំថាតែមួយ1000ជីវិតយើងក៏យកទៅសងគុណម៉ែមិនបានឪមិនបានដែរហ្នឹងព្រោះការដែលម៉ែឪធ្វើឲ្យយើងហើយគឺយើងធ្វើគិតកើតជាងបានប៉ុន្តែយើងកើតគិតមិនបានហ្នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌យ៉ាងសម្រាប់កូនធ្វើតបគុណមេត្តាបិតាគឺសប្បរាយិកថាប្រយោជន៍ព្រះអង្គទ្រង់ត្រាស់សម្ដែងថាកូនណាដែលដឹកនាំម៉ែឪដែលមិនទាន់មានសទ្ធាឲ្យមានសទ្ធាម៉ែឪដែលមិនទាន់មានសិលឲ្យមានសិលម៉ែឪដែលមិនទាន់មានសុត្តៈគឺស្ដាប់ព្រះធម៌អស់មិនចាកៈណាកន្លះបកទ្រព្យសម្បត្តិហ្នឹងដឹកនាំឲ្យគាត់ចេះមានចាកៈម៉ែឪដែលមិនទាន់មានសុត្តៈឲ្យមានសុត្តៈគឺស្ដាប់ព្រះធម៌មិនទាន់មានបញ្ញាឲ្យមានបញ្ញាកូននឹងឯងឈ្មោះថាជាអ្នកបង្កើតមេដាបិតាឈ្មោះថាយើងកើតមេដាបិតាបានកើតក្នុងទីនេះញាតិញោមសទ្ធាហ្នឹងគឺមិនម៉ែឪខ្លះគាត់អត់ជឿព្រះពុទ្ធអត់ជឿព្រះធម៌អត់ជឿព្រះសង្ឃទេមិនជឿយ៉ាងនេះឈ្មោះថាមិឆាទិដ្ឋិមិនមែនធម្មតាទេណាព្រះពុទ្ធអត់មានបង្ខំឲ្យយើងជឿទេ ព្រះធម៌ក៏មិនបានបង្ខំឲ្យយើងជឿដែរព្រះសង្ឃមិនបានបង្ខំឲ្យយើងជឿទេប៉ុន្តែព្រះពុទ្ធប្រាប់ផ្លូវត្រូវផ្លូវត្រង់ឲ្យយើងណាផ្លូវត្រូវផ្លូវត្រង់ហ្នឹងគឺព្រះធម៌ណាហើយយើងមានបញ្ញាទៅស្ដាប់ព្រះធម៌របស់ព្រះអង្គហើយយើងដឹងផ្លូវខុសផ្លូវត្រូវក៏យើងជឿតាមព្រះពុទ្ធជឿព្រះពុទ្ធនឹងតថាគតពោធិសទ្ធាមានសទ្ធាបែអូយើងចំការកាត់មិនជឿហើយធ្វើបាត់ធ្វើឲ្យបាបអីកាត់មិនជឿទេកូនជឿកូននឹងរៀនសូត្រចេះនេះប៉ុន្តែបែអូមិនជឿដូចព្រះសារីបុត្រហ្នឹងយ៉ាងជឿព្រះសារីបុត្រជាអគ្គមហាសាវកជាសាវកស្ដាំរបស់ព្រះសម្មាសម្ពុទ្ធបងប្អូន7នាក់ចេញពោះទាំងអស់ស្រី3ណាព្រះសារីបុត្រព្រះឧបសេនវកន្តបុត្រណាព្រះស្អីព្រះឧបសេនវកន្តបុត្រហ្នឹងក៏ជាប្អូនរបស់ព្រះសារីបុត្រហើយនឹងសាមណេរមួយអង្គទៀតនោះប្អូនប្រុសលោក3ប្អូនស្រី3ទាំងអស់7នាក់នាងចាឡាឧបចាឡាសីលោកបចាឡាហើយព្រះឧបសេនព្រះសារីបុត្រពីរអង្គទៀតអាត្មាធ្លាប់ចាំឥឡូវភ្លេចបាត់នឹង7នាក់បងប្អូនហ្នឹងចេញពួកជាព្រះអរហន្តទាំងអស់ប៉ុន្តែញោមមិនមានសទ្ធាញាតិញោមមិនមានសទ្ធាក្នុងពុទ្ធសាសនាទេគាត់ជាអ្នកកាន់ព្រហ្មញ្ញសាសនាអញ្ចឹងថ្ងៃក្រោយព្រះសារីបុត្រនឹងពិចារណាឃើញថាខ្លួននៅតែមក7ថ្ងៃទៅបរិនិព្វានលោកក៏ទៅលាព្រះសម្មាសម្ពុទ្ធហើយទៅស្រុកកំណើតទៅប្រមេត្តាហ្នឹងឯងឲ្យមេត្តាមានសទ្ធាសម្ដែងអំពីគុណមេត្តាគឺអេតិពិសោភគវៈសម្ដែងអំពីគុណរបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីអេតិពិសោភគវៈអរហន្តសម្មាសម្ពុទ្ធោហ្នឹងគឺសារីបុត្រហ្នឹងលោកសម្ដែងពាក្យរបស់ព្រះសារីបុត្រថាព្រះសម្មាសម្ពុទ្ធហ្នឹងអេតិពិសោយើងខ្ញុំប្រែដឹងណាហ្នឹងនាមព្រះសម្មាសម្ពុទ្ធទាំង10ហ្នឹងនិយាយពីគុណរបស់ព្រះសម្មាសម្ពុទ្ធសរុបមកគឺមហាករុណាធិគុណព្រះវិសុទ្ធិគុណព្រះបញ្ញាគុណហ្នឹងឲ្យមេត្តានឹងមានសទ្ធាក្នុងពុទ្ធសាសនាសម្រាប់សោតាហើយក៏លោកប្រិនិព្វានក្នុងពេលចិត្តភ្លឺនឹងទៅនឹងព្រះសារីបុត្រជាសាវកស្ដាប់របស់ព្រះសម្មាសម្ពុទ្ធកំពូលជាសាវកទាំងអស់ខាងបញ្ញានឹងក៏លោកដឹកនាំឲ្យញោមលោកមានសទ្ធាហើយមានសិលមិននឹងអត់មានសិលទេអញ្ចឹងម៉ែអូនយើងខ្លះគាត់អត់រក្សាសិលញាតិញោមខំទៅធ្វើស្រែចម្ការចិញ្ចឹមយើងតាំងពីតូចមករកទីពឹងឲ្យយើងប៉ុន្តែគាត់អត់បានរកទីពឹងខ្លួនឯងអត់មានសិល5មួយថ្ងៃផងណាហើយមនុស្សយើងគ្មានសិល5គ្រោះថ្នាក់ញាតិញោមស្លាប់ពេលណាស្លាប់នរកពេលហ្នឹងហើយណាមិនធម្មតាទេរឿងពិតដែលយើងកប់ไปដឹងអញ្ចឹងដឹកនាំម៉ែអូឲ្យមានសិល5សិល8បើគាត់មិនថមានណាកូននឹងដឹងថាសិល5សិលគំនុំមានសិល5នរកយើងដឹកនាំឲ្យម៉ែអូយើងមានឈ្មោះថាកូននឹងប្រសើរណាកូនកើតមិនអូណាកូនកើតមិនអូហ្នឹងគឺកើតបញ្ញាកើតសទ្ធាហ្នឹងមិនម៉ែមិនឪហើយបង្កើតសទ្ធាឲ្យម៉ែឪណាកូនកើតមិនឪព្រះថ្ងៃរះស្ទឹងផ្លូវបោតារាលេងហ្នឹងណាបានន័យចេះបានន័យថាកូននឹងបង្កើតសទ្ធាកើតសិលម៉ែអូមិនតមានសិលហើយចាកាម៉ែអូមិនតមានមិនចេះធ្វើទៀនម៉ែឪចាស់ឲ្យនៅទៅកំណាច់វិចចោតទ្រព្យសម្បត្តិយកទៅណាអញ្ចឹងក៏យើងបញ្យល់គាត់ហើយដាក់កូននឹងដែលដឹកនាំម៉ែអូក៏ត្រូវឆ្លាតទៀតដឹកនាំមុននឹងដឹកនាំម៉ែអូធ្វើឲ្យម៉ែអូស្រឡាញ់យើងខ្លះសិនទុកចិត្តយើងសិនចង់ដឹកនាំដទៃតឲ្យដល់ណាស់ដទៃស្រឡាញ់យើងសិនបានដឹកនាំគេបានណាអញ្ចឹងបានណាស់ខ្លះហ្នឹងម៉ែអូដឹកនាំបានតែណាស់ផ្សេងដឹកនាំបានប្រណាក់ផ្សេងហ្នឹងគេស្រឡាញ់ជាងម៉ែឪណាកុហកម៉ែឪប៉ុន្តែមិនគេកុហកណាស់ផ្សេងទេណាមានពេលខ្លះហ្នឹងប្រុសតែស្រឡាញ់ហ្នឹងប្រាប់បើកាលណាណាស់ដែលយើងចង់ដឹកនាំឲ្យធ្វើតាមយើងល្អតតែណាស់ស្រឡាញ់យើងស្មោះត្រង់ពិតប្រាកដអញ្ចឹងចាំឲ្យយើងចាំដឹកនាំម៉ែឪយើងបានយើងតតែគោលល្អពិតប្រាកដម៉ែឪទុកចិត្តបានដឹកនាំម៉ែឪបានហើយដឹកនាំនឹងត្រូវមានខន្តីស៊ូទ្រាំម៉ែយើងនឹងអូយើងនឹងជួនកាលមិនងាយដឹកនាំទេត្រូវឆ្លៀវឆ្លាតមែនទែនអាត្មាមកដល់ប្រទេស10ចង់20សា10សាមកដល់ថាវិលវិញមិនដល់ថាជួបញោមប្រុសឲ្យវិលវិញមិនហ៊ាននិយាយហាមអត់និយាយញោមគិតពីវត្តណាអាត្មាគិតថាទៅនឹងសំដែងថោប្រាប់ញោមចឹងទៅដល់ឃើញមុខញោមនិយាយពីវិបត្តិវិលមកវត្តវិញមិនហ៊ានហាមអត់និយាយរឿងថោដឹកនាំគាត់មិនមែនធម្មតាទេគិតដឹកនាំណាស់ផ្សេងនិយាយថោប្រហែលក៏បាននិយាយជាមួយអូមិនហ៊ានទៅដល់ទាំងលឺទៅដល់ទាំងលឺស្មាឆោង10ជើងក្រោយដាច់ខាងអញទៅនិយាយបែបនេះស្ងាត់ទៅមិនមក យាយដឹកនាំញោមអាត្មាមុនដំបូងគាត់នៅផឹកស្រាដែរញាតិញោមប៉ុន្តែពីតូចដល់ធំអាត្មាតាបួសប្រហែលឆ្នាំមិនដែលថាខាងឯញោមប្រុសថាផឹកស្រាមិនដែលនិយាយគាត់ប្រាប់គេថាកូនគាត់មិនដែលនិយាយបានណាទេឬគាត់ផឹកស្រាប៉ុន្តែមិនដឹងថាកូនគាត់នឹកគុំនិយាយយូរតែមិនតបនិយាយណាបើស្រាប់តែថ្ងៃមួយតូក៏និយាយដឹងហើយមិននឹងនិយាយហ្នឹងក៏លួងគាត់ពីណែពីណោះគាត់ទុកចិត្តហើយគាត់ស្រឡាញ់យើងហើយមិនដំបូងគាត់ថាគាត់ផ្ដល់គួររងដែរគាត់ដាច់ពូជដល់ពេលលួងលោមគាត់បញ្យល់គាត់ឲ្យគាត់យល់ក្រោមខគាត់ថាលែងឲ្យសឹកហើយគាត់លែងឲ្យសឹកគាត់ថានិយាយវិញក៏បញ្យល់គាត់ឲ្យបានយល់ក្រោយមកគាត់ទៅធ្វើវិបស្សនាស្អីហ្នឹងក៏ឈប់ចោលស្រាហ្នឹងហេតុដល់5 6 7ឆ្នាំមកយ៉ាងញោមចោលដាច់អាត្មាដល់ឃើញគាត់អស្ចារ្យហ្នឹងចំពោះញោមប្រុសអាត្មាដឹកនាំបានមែនហើយគាត់រក្សាអបសិលសិលពីណាញោមស្រីនឹងលហត់លំបាកប៉ុណ្ណាគាត់នៅតែខំប្រឹងធ្វើបាននិងចំពោះញោមអាត្មាពិតប្រាកដអាត្មាដឹកនាំបានគាត់មានសទ្ធាមានសិលហើយធ្វើទានណាហើយអាត្មានិងញាតិញោមទាំងអស់គឺយើងក៏ពេលដឹកនាំម៉ែអើយយើងជួនកាលហើយម៉ែអើយនឹងព្រមឲ្យកូនដឹកនាំផងណាបើគេដឹកនាំល្អដឹកនាំត្រូវណាជួនកាលយើងខំតែចិញ្ចឹមកូនហ្នឹងវាផ្លេចអារឿងផ្សេងទៅកូនបានរៀនសូត្រគេដឹងក៏កុំកាន់បើកូនដឹងហើយក៏ដឹកនាំធ្វើតាមបើកូនមិនទាន់ចេះធ្វើទៀនដឹកនាំក៏ធ្វើទៅកូនធ្វើបន់ធ្វើអីហ្នឹងកុំខត់ហើយយើងធ្វើអស់ហើយកូនគេធ្វើបន់អស់នេះខ្លាចគេធ្វើអស់ក្នុងទៀតប្រម៉ែអើយនឹងគិតប្រយោជន៍ដល់កូនណាញាតិញោមខ្លាចកូនក្រខ្លាចអីចឹងទៅគុណចិត្តរបស់ម៉ែអើយអញ្ចឹងប៉ុន្តែបើកូនគេធ្វើក៏ទទួលទៅដើម្បីបានបន់កូនផងបានបន់យើងផងចង្ការកូននឹងចាប់បានបន់ឲ្យម៉ែអើយទិញអារបស់ថ្លៃមកក៏ជីកូនថែមទៀតឯងទៅទិញអាថ្លៃយើងបង់លុយបង់កាក់ច្រើនគេចង់បានបន់ច្រើនបានគេទិញអាថ្លៃនឹងឲ្យក៏ប្រើទៅទទួលទៅទឹកបាយនំចំណីសម្បត្តិសម្លៀកបំពាក់អីហ្នឹងហើយកូនហ្នឹងក៏បើគាត់ជាហ្នឹងក៏កុំខឹងឲ្យគាត់បញ្យល់ប្រាប់ទៅថាកូនហ្នឹងចង់បានបន់ពីម៉ែឪប្រុសម៉ែហ្នឹងជាព្រះរងរបស់ខ្លួនប្រហែលញាតិញោមអូមក10នាទី7នាទីហើយណាហើយយើងក៏ញាតិញោមអាហ្នឹងឯងធ្វើបន់ជាមួយម៉ែឪហ្នឹងម៉ែឪជាព្រះរងរបស់យើងហើយបើមិនទាន់មានបញ្ញាមិនទាន់ចេះស្ដាប់ធម៌ក៏ដឹងថាគាត់មានហ្នឹងយើងធ្វើល្អចំពោះម៉ែឪយើងណាញាតិញោមធ្វើបានចម្រើនចិត្តមានយំហ្នឹងកូនរបស់យើងក្រក្រវាយកដណ្ដាប់តាមវាធ្វើល្អយើងទៀតហើយវាធ្វើល្អយើងទៀតហើយបើយើងធ្វើអាក្រក់ជាមួយម៉ែឪមុខតែធ្វើអាក្រក់តអាត្មាលើតាអាត្មានិយាយរឿងមួយខ្លីថាពីណាប្តីប្រពន្ធហ្នឹងចិញ្ចឹមម៉ែឪចាស់ហើយម៉ែឪនោះគាត់ចាស់គាត់ខ្វាក់ភ្នែកទៀតពីការភ្នែកហើយបានប្រពន្ធមកក៏ប្រពន្ធចំណាប់ទៀតដូចរបៀបរឿងមុខកលៀនអញ្ចឹងណាប្រពន្ធហ្នឹងកញ្ជើចិញ្ចឹមម៉ែឪខ្វាក់ភ្នែកពិបាកចិញ្ចឹមអញ្ចឹងទៅក៏រកវិធីមួយដើម្បីឲ្យធ្វើម៉េចឲ្យយាយតាចេញផុតពីប្រទេសអញវាពិបាកឲ្យចិញ្ចឹមយាយតាមកធ្វើកូនភាសាគេបានចិញ្ចឹមយាយតាបោកលៀងពុកគួយលំបាកវេទនាមិនទៅសប្បាយចិត្តអីក៏គិតរកវិធីដើម្បីទិញយាយតាឲ្យចេញផុតពីផ្ទះក៏ប្តីទៅធ្វើស្រែចម្ការបាត់មួយថ្ងៃដល់សៀលមកវិញក៏និយាយប្រាប់ថាម៉ែអូពិបាកខាងដំបូងគាត់ស្រួលឲ្យលើនោះគាត់ហូបវាហើយជាងទៅគាត់បោកផាចានបែកអស់ហ្នឹងច្រើនដងប្តីនឹងគិតថាលើមានតែវិធីមួយគឺបើកុំឲ្យបោកចានបែកទៀតក៏ទៅកោះអាដូងយកលលាដូងមកធ្វើត្រឡប់យកអាត្រឡប់ហ្នឹងអាត្រឡប់គេហៅត្រឡប់ញីត្រឡប់ឈ្មោលហ្នឹងមែនទេញោមយកអាខាងញីគឺខាងវាមិនព្រោះមិនមានស្អីទេហ្នឹងហើយព្រោះមិនមានផ្នែករបស់វាសម្រាប់ដោះរឹកដោះពូជហ្នឹងហ្នឹងក៏កប់លលីងស្អាតធ្វើដូចចានអញ្ចឹងសម្រាប់ឲ្យអូហុកហើយដល់អាខាងឈ្មោលហ្នឹងចោលអាកូនទួចរបស់គាត់មួយខិលដែរមកយកអាខាងចោលហ្នឹងគេអង្គុយកោះដែរគេបានចាក់អាបិទមួយអង្គុយកោះដែរហើយសួរតែកោះស្អីថាចាអូកោះស្អីតាក៏ឲ្យតាគាត់ហូបក្រោយតាគាត់ចាក់ពីការភ្នែកទៅហូបចានបែកអញ្ចឹងអូកោះអាហ្នឹងឲ្យគាត់ហូបកុំឲ្យបែកចានទៀត។ ហើយចែកកោះអីអានឹងគេចោលអាកូនកោះកោះទុកដល់អូនចាំកូនឲ្យហូបជាងដែរឃើញទេញាតិញោមថតដល់អានឹងសមលអន្ទូលតាមប្រាណឬថាស្នាមជើងរត់កង់ប្រទេសចប់តាមស្នាមជើងគោឃើញតែញោមឃើញដល់ណែគាត់ភ្ញាក់ព្រឹកវែងត្រឡប់ចោលហើយអញមិនស្រួលទេអញមិនតន់ធ្វើប៉ុកបាបកម្មអូនឃើញដល់ណែហើយហើយរឿងមួយស្តៀងអញ្ចឹងទៀតប្រព័ន្ធហ្នឹងក៏អញ្ចឹងទៀតមិនកោះត្រឡប់តែម្ដងហ្នឹងធ្វើរទេះដឹកម៉ែយកទៅចោលក្នុងព្រៃជ្រៅយើងហៅថាប្រុសចោលហ្នឹងណាយកទៅចោលក្នុងព្រៃជ្រៅម៉ែចាំខ្វាក់ភ្នែកមិនអាណិតដូចយកទៅចោលព្រៃជ្រៅហើយដល់ចោលហើយវិលមកវិញអារទេះហ្នឹងគាត់ឆតម៉ែហ្នឹងឲ្យនោះថាគាត់ចេញទៅក្រៅអីចឹងណាអូអាទេះចាំយកមកវិលមកតាមផ្លូវចោលអាទេះហ្នឹងអាកូនហ្នឹងគេរត់ទៅអូទេះហ្នឹងមកគេសួរថាមិនចោលអូនេះគេថាចោលទៅយកទីទៀតគេមើលលេចមើលគាត់គេរត់អូគេទៅផុតគេរត់ទៅអូយកទេះហ្នឹងមកអូគេសួរតែអូយកទៅអីហើយអូយកទៅទូអេតាដល់អូចាស់អូយកមកចោលហ្នឹងដែរគេហត់មកថាធ្វើហ្នឹងហើយអាហ្នឹងរឿងតាអាត្មានិយាយអាត្មាមើលឃើញជួនគេលេងល្ខោនរឿងហ្នឹងដែរអាហ្នឹងកទេសសម្រាប់ពិចារណាណាក្នុងគម្ពីរក្បួនបត្រៃរបស់ព្រះអង្គគ្មានសម្ដែងប៉ុន្តែកទេសលោកកទេសថោសម្រាប់យើងពិចារណារឿងហ្នឹងថាយើងធ្វើអាក្រក់ចំពោះម៉ែអូយើងកូនយើងទៅធ្វើអាក្រក់សម្រាប់យើងដែរហើយតអញ្ចឹងបើយើងធ្វើល្អជាមួយម៉ែអូយើងកូនយើងធ្វើអញ្ចឹងទៀតយើងធ្វើបន់បានបងអញ្ចឹងចំតាមស្នាមជើងពូកង់ប្រទេសណាគោទៅដល់ណាក៏ចំតាមស្នាមយ៉ាងណាយើងធ្វើល្អវាចប់ល្អតាមអញ្ចឹងជាគំរូរបស់កូនប្រុសស្រីខាងក្រោយធ្វើបានឲ្យម៉ែអូអញ្ចឹងណាបើកុកដល់ចូលឆ្នាំនឹងងូតជំរះឲ្យគាត់សុំខមាទោសដូចអ្នកសុំខមាទោសម៉ែអូអញ្ចឹងខមាទោសទៅយើងនឹងជួនកាលខឹងឲ្យម៉ែអូយើងមួយថ្ងៃនេះប្រហែលសាណាឡប់ខឹងឲ្យគាត់កាលទូចឡប់ជីគាត់ទៀតនោះដាក់ផ្សេងជីម៉ែអូឯងខឹងទៅដល់ពេលគាត់ឯងខឹងឲ្យម៉ែអូឡប់ជីម៉ែអូឯងវិញហ្នឹងហើយនឹងសុំខមាទោសគាត់មួយឆ្នាំអញ្ចឹងទៅអានឹងជាប្រពៃណីរបស់ខ្មែរយើងងូតទឹកជំរះសូមខមាទោសថ្វាយបង្គំគាត់ញាតិញោមធ្វើបន់ថ្វាយបង្គំម៉ែអូនឹងបានបន់ច្រើនណាស់ព្រោះម៉ែអូនឹងជាព្រះរបស់កូនប្រុសស្រីព្រះគាថាព្រះអង្គសម្ដែងថាឧបភោពេចេទេប្រាមេអពុបទេវាពុភាចារិយាអហុនយាទេចពវិចន្តិមេត្តាបិតាជាព្រះព្រហ្មជាទេវតាដើមជាអាចារ្យដើមជាអាហុនយៈបុគ្គលរបស់កូនប្រុសស្រីនឹងដូច្នេះពធទេសនារបស់ខ្ញុំកណាអាត្មាភាពនឹងសូមអធិស្ឋានផងនិយាយចេះតែខ្លះរឿងនេះរឿងនោះទៅឡើងដល់មួយម៉ោងជាងហើយទាំងខ្ញុំកណាអាត្មាភាពនឹងសូមបញ្ចប់នៅពធទេសនាដែលសម្ដែងអំពីបន់បពោះនាគហើយនឹងបន់ចម្រើនឆន្ទមាយុឲ្យលោកយាយគឺបន់ធ្វើឲ្យកូនផលឲ្យម៉ែផលរឿងនេះខ្លះរឿងនោះខ្លះបើអាត្មាភាពសម្ដែងទៅមានកន្លែងណាពុំសពគួរពុំកប់អធិស្ឋានរបស់អស់លោកអស់អ្នកញាតិញោមពុទ្ធបរិស័ទជាពិសេសម្ចាស់ដល់បន់ក៏សូមអធិស្ឋានអភ័យទោសដល់អាត្មាផងដោយសារអាត្មាមិនឃើញมันមានភ្លេងតន្ត្រីអញ្ចឹងទៅអាត្មាក៏ហ៊ានទេយូរអញ្ចឹងណែក៏សូមអធិស្ឋានអភ័យទោសសង្ឃឹមថាពធនេះនឹងបានជាគ្រឿងបណ្ណាការរបស់ញាតិញោមពុទ្ធបរិស័ទសម្រាប់ពិចារណាត្រេះរិះប្រតិបត្តិនៅចំណុចល្អរបស់ព្រះពុទ្ធសាសនាហើយបន់ដែលធ្វើដើម្បីបពោះកូនហ្នឹងក៏បានសម្រេចតាមនៅឲ្យកូននឹងបានបួសហើយបន់បពោះកូនហ្នឹងគឺយើងបរិច្ចាគកូនឲ្យពុទ្ធសាសនាយើងដឹងថារឿងវេសន្តរបរិច្ចាគកូនឲ្យតាជជកយកទៅធ្វើបំរើវេស្ដប់ប៉ុន្តែកូនយើងដែលយើងបរិច្ចាគថ្ងៃនេះញាតិញោមបពោះកូនហ្នឹងគឺបរិច្ចាគកូនបរិច្ចាគលើថាលះបង់កូនដែលយើងចិញ្ចឹមមកអាយុប្រមាណដល់ពេញកំឡោះហ្នឹងស្រាប់តែយើងលះបង់ឲ្យព្រះពុទ្ធសាសនាឲ្យទៅបួសក្នុងវត្តមានមកធ្វើអីបំរើយើងណាឲ្យទៅបំរើព្រះពុទ្ធព្រះធម៌ព្រះសង្ឃបំរើពុទ្ធសាសនាជាការបំរើដល់ប្រសើរហៅថាបរិច្ចារិយានុត្តរិយៈគឺការបំរើដល់ប្រសើរក្រៃលែងក្នុងព្រះពុទ្ធសាសនាហើយការបរិច្ចាគរបស់យើងនេះជាបុណ្យតបរិច្ចាគ5យ៉ាងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនោះជាព្រះបរមពុទ្ធិសត្វជាពុទ្ធការកថាហ្នឹងអីបុណ្យតបរិច្ចាគបរិច្ចាគកូនបរិច្ចាគទ្រព្យសម្បត្តិបរិច្ចាគអង្គអវយវៈបរិច្ចាគប្រពន្ធបរិច្ចាគជីវិត ហើយលោកយើងមិនបរិច្ចាគជីវិតមិនបរិច្ចាគអីទេប៉ុន្តែយើងបរិច្ចាគទ្រព្យសម្បត្តិផងបរិច្ចាគកូនយើងឲ្យព្រះពុទ្ធសាសនាផងជាការបរិច្ចាគដល់ប្រសើរត្រីលេងណាបើយើងត្រេកអរមានកូនពុកសប្បាយចិត្តថាយើងបានបរិច្ចាគកូនឲ្យព្រះសម្មាសម្ពុទ្ធហើយណាកូនហ្នឹងគឺមិនមែនកូនយើងទេណាសក្យបុត្ររបស់ព្រះពុទ្ធបុត្ររបស់ព្រះពុទ្ធហ្នឹងណាដូច្នេះយើងនឹងឲ្យកូនទៅព្រះយើងធ្លាប់យើងឲ្យកូនអ្នកនេះអ្នកនោះណាឥឡូវយើងឲ្យកូនព្រះវិញឲ្យកូនទៅជាព្រះយកទៅចិញ្ចឹមដោយធម៌ឲ្យបោធម៌វិន័យរបស់ព្រះអង្គដើម្បីរួចចាកផុតទុក្ខទាំងស្រុងហើយគាត់តែយើងធ្វើដើម្បីជូនបាត់ដល់លោកយាយសូមលោកយាយនឹងបានអាយុជាង100ចឹងទៅណាបងឧបត្ថម្ភចូលឧបត្ថម្ភកបច្ច័យអូយាយបានអាយុវែងជាង100ឆ្នាំអញ្ចឹង120លោកយាយវិសាខាជាងដែរទៅ30ឆ្នាំទៀតហ្នឹងណារានដល់9ខ្សែរាន30ឆ្នាំទៅយើងខំប្រឹង30ហើយរានសម្បត្តិអត់ពាក្យរាននេះពាក្យប្រាស់តែយើងអំណាចនិយាយរកដល់30ឆ្នាំហើយអូសម្បត្តិរកដល់90ហើយអូប្រាំ30ទៀតទៅយើងណាមានតួវែងអីហ្នឹងហ៎រានប្រាំដល់90បាតអីក៏ប្រាំ30មិនផានយើង30ទៀតទៅប្រហែល120ឲ្យវាឡប់3ថានិយាយមានអាយុវែង120មកគូវារំសុកម្ដងហ្នឹងបន្តទេសនាក្នុងវេលានេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមញាតិញោមពុទ្ធបរិស័ទនឹងបានសុខចម្រើនគ្រប់គ្នាក្រោមព្រះធម៌មានសិលមានសុទ្ធតាចាកបញ្ញាគ្រប់គ្នាជាទីពឹងទាំងអស់គ្នាទៅក្នុងលោកហើយបានបង្កើតម៉ែអូនឲ្យធម៌ដោយវិន័យឲ្យម៉ែអូនមានទីពឹងទៅក្រោយពីស្លាប់ណាក្នុងពេលនេះយើងមិនអាចបង្កើតម៉ែអូនយើងបានប៉ុន្តែយើងអាចដឹកនាំឲ្យគាត់ធ្វើបន់ធ្វើទានគាត់ស្លាប់ទៅកើតឋានសួគ៌ឈ្មោះតែយើងបង្កើតឋានសួគ៌ឲ្យគាត់កើតក្នុងឋានមនុស្សសម្បត្តិសម្បូរហ្នឹងយើងឈ្មោះថាយើងបង្កើតឲ្យគាត់ព្រោះយើងបានដឹកនាំឲ្យគាត់នឹងមានសិលមានសតតាចកបញ្ញាជាដើមណាបន្តទេសនារបស់ខ្ញុំកណាត់មកភាពចាប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ា